តារំខានតផ្ដាល់អត្លឹងហេតុនេះគូអើយកោតខ្លាចណាស់គ្រប់រូបក្មេងចាំងគូក្នុងគ្នាតប្ររំខានធមិនល្អទេចូលគ្រប់យ៉ាងគេខំត្រង់ត្រាប់បបិទ្ធពូយើងខ្ញុំមកជួបជុំទីនិញណានិមន្តព្រះកង្រណាប្រទេសនាដល់យើងខ្ញុំដើម្បីបំភ្លឺផ្លូវសាដាទៅឋានសុខខំហេតុនេះពូយើងខ្ញុំមកទូលសុំទៀនយល់ប្រាប់លើណាក៏ប្រសើរធ្វើដំណើរឲ្យដល់ចាប់ត្បិតខ្ញុំមិនស្គាល់ច្បាប់សូមទៀនប្រាប់តាមលំអានផ្លូវលោកឬត្រៃលក្ខណ៍សង្សារចាំងទាំងប៉ុន្មានน้อมสารอ้อยเสมสารดอราบันประนับปีนหากนี้ประกนนายยมมองหาเป็นตีทานเมตาปรโปรตีนเตตุลมีนเรียนิหา
มอนุโมทนีนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะទូលព្រះបង្គំសូមលើកហត្ថាទាំងពីរប្រណម្យនមស្ការក្រាបថ្វាយបង្គំប្រជុំ3នៃបត្រៃរតដែលជារតនៈដ៏ឧត្តមឧត្តមប្រសើរខ្ពង់ខ្ពស់ជាទីបំផុតនឹងសូមក្រាបថ្វាយបង្គំព្រះគ្រូច័ន្ទស៊ីដែលជាម្ចាស់កម្មវិធីធំដឹកនាំពុទ្ធបរិស័ទនៅក្នុងកម្មវិធីបុណ្យនេះដោយសេចក្តីគោរពនឹងសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលគង់កំឡុងក្នុងទីនេះនិងទីដទៃដោយសេចក្តីគោរពនឹងសូមចម្រើនពរដល់ញោមញាតិពុទ្ធបរិស័ទទាំងអស់ទាំងក្នុងនិងក្រៅប្រទេសដែលមានវត្តមានក្នុងទីនេះក្តីនិងទីដទៃដែលបានសវនៈធម៌តាមខ្សែ MP3 សំឡេងខ្សែវីដេអូនេះក្តីដោយសេចក្តីរាប់អាននៅក្នុងវេលាថ្ងៃនេះគឺជាថ្ងៃ6កើតខែពិសាខឆ្នាំមមីឆស័កពុទ្ធសករាជ2557ត្រូវនៅថ្ងៃទី4ខែឧសភាឆ្នាំ2014នៅវត្តបទុមឈូកសហើយចុងមិសរថ្មីដែលស្ថិតនៅឃុំញៃត្រៀងស្រុកកៅងៀងកៅងាងខេត្តត្រាវវិញក៏មានកម្មវិធីសន្ទនាធម៌វេលាថ្ងៃនេះក៏ហើយញាតិញោមបានស្គាល់ប្រគុណម្ចាស់ខាងនេះដែលនឹងញុំស្រស់ក៏ចង់ស្រស់ក៏ស្រស់បានចង់ក្រៀមក៏ក្រៀមបានបកែធ្វើទឹកមុខឯក្រាន់ទៅមកដល់ទីទឹកដីខាងនេះក៏ញាតញោមស្គាល់ច្រើនរហូតដល់ញោមខ្លះបកេនៅឆ្នោតបកេលោកទៀតក៏មានដែរក៏ទាំងអ្នកលក់ឆ្នោតអ្នកលក់ទឹកអំពៅទឹកអីហ្នឹងក៏នៅស្គាល់ទាំងភ្លេងពិនពាទ្យអីស្គាល់លោកទាំងអស់ក៏ត្បិតតែលោកមិនបានមកដល់ខាងកម្ពុជាក្រោមក៏ពិតមែនប៉ុន្តែញាតញោមនៅទីនេះមានសទ្ធាជ្រះថ្លាបានស្ដាប់នៅព្រះធម៌ទេសនាតាមខ្សែវីដេអូ MP3 តាមអ៊ីនធឺណិតអីគាត់មានសទ្ធានឹងឯងស្វែងរកនៅព្រះធម៌ស្ដាប់ឥឡូវក្នុងថ្ងៃនេះមានឱកាសលោកបាននិមន្តជើញចូលរួមនៅក្នុងកម្មវិធីបន់ឆ្លងសាលាបាលីឆ្លងបង្គុនឆ្លងរបងវត្តមានអភិសេកព្រះហើយនឹងជាវនៅកម្ពីបត្រៃបេដកនឹងចែកទានទៀតក៏នៅក្នុងថ្ងៃនេះដែរព្រមទាំងឆ្លងសមិទ្ធផលនានានៅក្នុងវត្តបទុមឈូកសហើយចុងមិសរថ្មីនេះអញ្ចឹងក្នុងវេលាថ្ងៃនេះព្រះគ្រូច័ន្ទស៊ីពរដឹកនាំពុទ្ធបរិស័ទក្នុងនិងក្រៅប្រទេសបានកសាងសាលាបាលីដែលមានបណ្ដោយរហូតទៅដល់26ម៉ែត្រទទឹង14ម៉ែត្រមួយខ្នងតែមាន2ជាន់ជាន់លើនោះគម្រោងលោកជ
ាវនៅព្រះអង្គនោះរហូតដល់10,000អង្គសម្រាប់ញោមញាតិពុទ្ធបរិស័ទមានសទ្ធាជ្រះថ្លាឡើងទៅគោរពបូជាហើយនឹងជាន់ខាងក្រោមមាន3បន្ទប់សម្រាប់ព្រះសង្ឃរៀនសូត្រមានតាំងវចកត4បន្ទប់រួមកសាងដោយព្រះគ្រូច័ន្ទស៊ីនិងញោមឧបាសិកាខុនសោភ័ណ្ឌអស់ទឹកប្រាក់នោះរហូតទៅដល់4,500ដុល្លារក៏នឹងពុទ្ធបរិស័ទនេះចែកទានក៏ចែកទាន300គ្រួសារអង្គនោះមាន8តោនហើយជាសិភៅនោះហើយនឹងទឹកប្រាក់ដល់ក្មេងៗ550នាក់សរុបទឹកប្រាក់4,500ដុល្លារដែរបើគិតជាលុយដងនឹងច្រើនណាស់ប៉ុណ្ណាមើល858,000ដងបើគិតជាបច្ច័យដុល្លារនោះ4,500ដុល្លារស្រួលស្រួលគិតទេយើងធ្លាប់គិតបច្ច័យដុល្លារណាប៉ុន្តែដោយពុករូនៅម្ដុំនេះនៅប្រគុណម្ចាស់ញោមញាតនឹងក៏ឮតែដងស្រួលគិតប៉ុន្តែដុល្លារក៏ហិតតែស្រួលទៅទៀតបើណងឯឥឡូវក្នុងទីនេះខ្ញុំកណាអាត្មាបានឱកាសចង់ធ្វើធម្មសាកច្ឆាដណ្ដឹងសួរប្រគុណម្ចាស់ដែលនៅខាងនេះក៏ដែលញោមញាតពុទ្ធបរិស័ទទាំងអស់មានសទ្ធាជ្រះថ្លាបានប្រគុណម្ចាស់ប្រគ្រូច័ន្ទស៊ីដែលជាអ្នកមានបញ្ញាឆ្លៀសវៃដឹកនាំពុទ្ធបរិស័ទកសាងវត្តបទុមឈូកសក្នុងពេលនេះឥឡូវក្នុងឱកាសនេះខ្ញុំកណាមានការងឿងឆ្ងល់នៅក្នុងការធ្វើបុណ្យធ្វើកុសលរបស់ប្រគុណម្ចាស់និងញោមញាតពុទ្ធបរិស័ទហើយយើងសង្កេតមើលហើយទាំងនៅភ្នំពេញទាំងនៅកម្ពុជាក្រោមទាំងនៅប្រទេសផ្សេងផ្សេងញាតញោមដែលមកពីសហរដ្ឋអាមេរិកហ្នឹងតបតែគាត់មិនបានបួសរស់ជាពុទ្ធសាសនាមិនបានថ្វាយខ្លួនបួសជាភិក្ខុសង្ឃក៏ពិតមែនប៉ុន្តែគាត់មានសទ្ធាដោយឡែកផ្នែកខាងព្រះសង្ឃដែលយើងចំណាំតែគិតមកថាព្រះសង្ឃទាំងសាមណេរក្តីទាំងភិក្ខុក្តីដែលបួសហើយតែងតែតបស្នងសងគុណលោកឪពុកអ្នកម្ដាយគេថាបួសសាមណេរសងគុណមាតាបួសភិក្ខុសងគុណលោកឪពុកហើយសរុបសេចក្តីមកអ្នកបួសហ្នឹងសងគុណឪពុកម្ដាយឬក៏ញោមប្រុសញោមស្រីហើយដល់សង្កេតឃើញទៅតាំងពីបួសមកវាចេះតែឆ្ងល់ដល់សងគុណត្រង់ណាណោះបើសិនតាំងពីបួសមកហ្នឹងម្ដាយក្តីឪពុកក្តីហ្នឹងបំរើដែរវាធ្លាប់ឡកូនហ្នឹងបំរើឪពុកអ្នកម្ដាយបានវាសមតតបស្នងសងគុណចំពោះគាត់ដល់ទៅពេលបួសហើយហ្នឹងមិនត្រូវតតបស្នងបំរើគាត់វាទៅគេគាត់ហ្នឹងបំរើកូនប្រុសស្រីឬលោកកូននៅនេះទៅវិញអីចឹងក្នុងពេលនេះជួបប្រគុណម្ចាស់ដែលមានប្រភ័ក្រនិងក្រៀមក្រៀមដែលប៉ុណ្ណេះបញ្ញាឆ្លាតញាតិញោមស្គាល់ច្រើនអញ្ចឹងក្នុងទីនេះចង់ទៅដឹងសួរប្រគុណម្ចាស់ឲ្យបកស្រាយមើលថាតើប្រសង់ដែលបានបួសរស់ក្នុងសាសនាហើយតើអាចជួយញោមប្រុសញោមស្រីត្រង់ចំណុចណាខ្លះប្រគុណម្ចាស់សូមអរតនីបកស្រាយលើពធរនឹងសំតាមពេលវេលាមកមើលសូមអរតនីបើចង់ទៅដឹងតញោមកណាបើក្រំតសួរបានបើចង់ទៅដឹងតទៅញោមកណាហើយ
ឃើញអ្នកបួសដែរសួរចឹងបួសឲ្យមិនដឹងសងគុណម៉ែឪយ៉ាងម៉េចចឹងរឿងនេះខ្ញុំកណាសូមឱកាសខ្លីដើម្បីឆ្លើយមិនជាបានវែងឆ្ងាយទេព្រោះមកផ្លូវវាឆ្ងាយទៅចង់ភ្លេចធរអស់ខ្លះញោមញាតពុទ្ធបរិស័ទពីជំនាន់មុនហ្នឹងពីសម័យពុទ្ធកាលមានអ្នកបួសកូនអ្នកមានសេដ្ឋីពីអ្នកប្តីប្រពន្ធហ្នឹងប្តីហ្នឹងប្រុសប្រពន្ធហ្នឹងស្រីមានកូនមួយហ្នឹងទៅបួសដល់ទៅពេលបួសហើយអាងម៉ែឪធូរធារក៏មិនបាននៅក្នុងស្រុកក្នុងភូមិទេលោកចេញទៅសមាធិទុដងក្នុងព្រៃបាត់ទៅសម័យហ្នឹងទៅបួសហើយទៅក្នុងព្រៃសម័យឥឡូវមិនហ៊ានទៅទេខ្លាចទីទុយដល់ពេលទៅយូរឆ្នាំស្រាប់តែជួបលោកមួយអង្គមកពីស្រុកកំណើតដូចគ្នាណាមើលពភៈដូចគុណអ្នកស្រុកជាមួយគ្នាណាអ្នកស្រុកកំណើតហើយយ៉ាងម៉េចហើយម្ដាយឪពុកខ្ញុំកណាសុខសប្បាយទេនៅថាដូចគុណណាបើកណាប្រាប់កុំភ្ញាក់ផ្អើលណាទប់ស្មារតីឲ្យនឹងកុំភ្ញាក់ផ្អើលម៉េចហើយមើលកណាចង់ដឹងញោមប្រុសញោមស្រីខ្ញុំកណាតិចដឹកគុណទប់ស្មារតីឯហ្នឹងលោកសេដ្ឋីទាំងពីរហ្នឹងគាត់មានឧបត្តិហេតុត្រូវភ្លើងឆេះផ្ទះអស់ទ្រព្យសម្បត្តិអលីងដែរគាត់ស៊ីឈ្នួលគេផងអីផងឥឡូវចាស់គាត់ដើរសុំទានគេទាំងពីរអ្នកតាយាយហ្នឹងហើយលោកគាត់ឃើញថាអឺពុកម្ដាយអញជាសេដ្ឋីកាលមុនឥឡូវខ្លាចជាអ្នកដើរសុំទានគេអញ្ចឹងអញនៅសង្ឃុំបួសគង់កើតដែរនៅឆាន់ស្រួលម្នាក់ឯងឧបមាថានៅឆាន់ស្រួលអីពេញម្នាក់ឯងម៉ែឪលំបាកនៅអីកំពង់ឆ្នាំងអីចឹងណាអញ្ចឹងនៅគិតដូចមិនសុខហ៎ឯទៅចាំម៉ែវិញទៅដល់ដើមមណ្ឌលស្រុកភូមិមានអាផ្លូវបំបាយទៅវត្តជាតិទឹកពុនគណិតថាជីកាលឯងបួសព្រះជាឧបជាហើយបើទៅសឹកអត់លាព្រះមិនកើតគិតឈរទៅផ្ទះហើយក៏ទៅព្រះទៅវត្តហេទៅវត្តសិនទៅលាព្រះដើរចូលមកដល់ក្នុងវត្តព្រះអង្គកំពុងសំដែងធម៌អូស្ដាប់ធម៌ក្រោយខ្នងគេព្រះអង្គលើកឡើងពីរឿងសវណ្ណសាមតែកើតពីសវណ្ណសាមរោទីចិញ្ចឹមមេត្តាបិតាណាសត្វរែកមេត្តាបិតាហ្នឹងខូចបណិតទាំងពីរតស៊ូរែកពុនហើយសរសើរពីធម៌កតញ្ញូតែយើងទាំងអស់គ្នាកើតមានម៉ែមានឪជាពាក់លុយជាពាក់កាក់គាត់ច្រើនសម្លៀកបំពាក់ខោអាវច្រើនយើងដកមួយយកមកគិតក្រណងូតទឹកមួយមុខក្នុងមួយថ្ងៃម៉ែឪងូតឲ្យប្រមាណដងហើយគាត់ដោះក្អែលឲ្យកន្លែងណាខ្លះហើយចុះ7ថ្ងៃគាត់ងូតឲ្យប្រមាណដងដោះកន្លែងណាខ្លះតម្រាំយើងចេះងូតទឹកខ្លួនឯងម៉ែឪដោះខ្ទេចទីអស់មកខ្លួនយើងធំមកយើងលាក់លៀនពីគាត់ទៅទៅគាត់ស្គាល់អស់លីងណាដូច្នេះគ្រាន់តែងូតទឹកមួយមុខនឹងជាពាក់គាត់រាប់ពាន់រាប់ម៉ឺនដងបាត់ចូលតម្រាំថ្លៃបាយទឹកនំចំណីត្រីសាច់អីយើងជូតនំដាក់លើខ្លួនគាត់ក៏មានយើងម៉ែឪអ៊ីវលីដាក់លើស្មាទៅក៏មានម្លោះហើយជាពាក់គុណម៉ែឪខ្លាំងណាស់បានថាម៉ែឪជាព្រះជាស្ដីថាសំឡក់សំឡឹងម៉ែកម្មពីកើតឡើងដើរទៅឥឡិចមើលទៅត្បូងបាញ់មន់ងាប់ពីដកដើមទ្របងាប់ដើមមកទេអង្គុយសម្លឹងមីទៅស៊ីទៅទៀវច
ជួនកាលទៅម៉ែស្ដីនិយាយថាមកធ្វើមាត់វិញវិញដាក់គាត់កាត់ឡើងមាត់វិញទៅនិយាយជាមួយគេគេផ្ទះពីរកភ្លៀងហើយបាយខ្ញុំឲ្យទៅមាត់វិញដាក់អញធ្វើអីខ្ញុំមិនធ្វើដាក់លោកណាមាត់ខ្ញុំវាចឹងស្រាប់តាអញដឹងពីរកភ្លៀងបាទស្ដីនិយាយថាសំឡុតដាក់ម៉ែទៅជួនកាលកម្ពីកាលជាគោកបីតម្រៃសេះគេប្រើឲ្យអស់អាទេដឹកក្អមឆ្នាំងឆ្លងខែបាទអញ្ចឹងខ្លាចជាប់កម្ពីអញ្ចឹងបានវាត្រូវតែកូនចៅនោះស្ទប់ស្នងសងគុណមេតាបៃតាដល់ព្រះអង្គសម្ដែងពិធកតញ្ញូកូនចៅត្រូវតែតបស្នងរីឯអ្នកបួសអ្នកបួសអាចចិញ្ចឹមមេតាបៃតាបានទេសនាណែនាំគេពិធកតញ្ញូដឹងគុណម៉ែចំណែកឯអ្នកបួសទៅទៅវត្តអត់មានគិតម៉ែគិតឪក៏មិនកើតអញ្ចឹងលោកអនុញ្ញាតឲ្យប្រសងនឹងចិញ្ចឹមម៉ែឪបានជូនបាយទឹកនំចំណីរបស់របរអីរបស់ផ្ទាល់ខ្លួនហ្នឹងជូនម៉ែឪបានលោកលឺតែអញ្ចឹងបើអញ្ចឹងអញមិនបាច់សឹកចេញទៅវិញទៅដើរបិណ្ឌបាតបិណ្ឌបាតបានបាយយកមកឲ្យម៉ែឲ្យឪបានស្បង់សាដកអីយកមកឲ្យម៉ែឲ្យឪហើយបានទៅបិណ្ឌម្ដងទៀតឆាន់ខ្លួនឯងបើបានក៏បានមិនបានក៏អត់ទៅលឺតំណងមកលបីឈុលពីមួយទៅមួយថាលោកហ្នឹងអញ្ចឹងគេលោកហ្នឹងធ្វើសទ្ធាគេធ្លាក់ចុះគេរិះគន់ផ្អើលអស់មកសកលពុទ្ធសាសនាប្រពន្ធហៅមកជំរះមើលពិខុលឺថាពិខុឯងទៅដើរបិណ្ឌបាតបាយគេបានយកមកចិញ្ចឹមមនុស្សចាស់តាយាយពីរនាក់មែនទេប៉ិតមែនព្រះអង្គចុះតាយាយពីរនាក់ហ្នឹងត្រូវជាអ្វីនឹងអ្នកឯងលោកថាត្រូវជាញោមត្រូវជាម្ដាយតាចាស់ហ្នឹងឪពុកហើយយាយចាស់ហ្នឹងម្ដាយខ្ញុំព្រះអង្គដល់ចឹងបានព្រះអង្គងាកមកប្រាប់ភិក្ខុទាំងឡាយថាអ្នកទាំងអស់គ្នាធ្វើតាមគំរូភិក្ខុនឹងគឺត្រឹមត្រូវណាអត់ខុសទេកាលពពុទ្ធិស័តនៅសាងបារមីមិនដែលភ្លេចធម៌កតញ្ញូទេបើភ្លេចតែធម៌កតញ្ញូមួយមិនអាចត្រាស់ជាប្រពុតបានឡើយអញ្ចឹងគំរូភិក្ខុនឹងល្អណាស់បានឲ្យធ្វើតាមអញ្ចឹងប៉ុណ្ណេះលើកឡើងពីប្រពុតតដីកាព្រះអង្គអនុញ្ញាតឲ្យភិក្ខុសង្ឃទំនុកបំរុងចិញ្ចឹមមេត្តាបៃតាបានតាមលទ្ធភាពមួយទៀតប្រគុណម្ចាស់ថាចាស់ចាស់ហើយឯងសងគុណម៉ែឲ្យបួសឲ្យទៅនៅវត្តបាយស្រាប់ម៉ែឪចាស់ដាំស្លឲ្យហើយយកទៅប្រគេនផ្ទាល់ដល់ឯងទៀតទៅគួរតែឯងមកដាំបាយឲ្យម៉ែឪវិញទៅជាឲ្យម៉ែឪចាស់ចាស់ដាំបាយពង្រើឯងថាសងគុណម៉ែតាមពិតគេថាធម្មទានឈ្នះហមិសទានឲ្យបាយឲ្យទឹកគាត់ហូបបានតែមួយថ្ងៃរស់បានតែប្រហែលថ្ងៃអីចឹងទៅណាប៉ិនតែបើឲ្យគាត់ចេះធ្វើទៀតនឹងគាត់ហូបបានរាល់ៗជាតិគាត់អាចបានជាតិក្រោយជាតិមុខរួចពីនរោប្រែតដេរិឆានអសូរកាយអបាយ4នាំខ្លួនទៅកើតឋានសួគ៌មកកើតជាមនុស្សមានបញ្ញារាល់ៗជាតិអញ្ចឹងបានគេឲ្យគាត់ចេះធ្វើបុណ្យការដែលគាត់ទៅវត្តហ្នឹងគឺដឹកនាំគាត់ឲ្យធ្វើបុណ្យប្រពុតត្រង់សំដែងថាយោចៈខោមេត្តាយោចៈផ្លេចបាទយោចៈខោអមេត្តាបេតរោអសធិសធិសម្បទាយសមន្តបេតិនិវិសេតិបតិដ្ឋាបេតិនៅពីខោទាំងឡាយមេត្តាបីដាណាពុំតាន់មានសទ្ធាញាំងគាត់ឲ្យមានសទ្ធាទៅគាត់មិនតាន់មានសិលញាំងឲ្យមានសិលមិនតាន់មានចក្ខៈញាំងឲ្យមានចក្ខៈមិនតាន់មានបញ្ញាធ្វើឲ្យគាត់មានបញ្ញាទៅនេះគេហៅថាសងគុណអាការជូនទឹកបាយនំចំណីត្រីសាច់ប្រពុតសើអើស្បៃបច្ច័យលុយកាក់ប្រាក់កាសហ្នឹងអានឹងគាត់ទៅតបគុណណែសងគុណតាន់ឲ្យគាត់មានសទ្ធាមានសិលខ្លួនគាត់គាត់នឹងរួចពីនរកប្រែតគាត់នឹងបានឋានសួគ៌គាត់នឹងបានអាហារហូបរាល់ជាតិមិនខ្វះអានេះបានគេហៅសងគុណចឹងបានយើងដឹកនាំគាត់ឲ្យចេះធ្វើទៀនគឺគាត់ទៅវត្តទៅសមាធិផ្សល់ឲ្យគាត់ចេះមានសិលឲ្យមានបញ្ញាចេះស្ដាប់ធម៌និងឲ្យមានសទ្ធាទៀតនេះគឺជាការសងគុណពិតប្រាកដណាស់អ្នកខ្លះតើមានកូនបួសបានទៅវត្តដែរ
ហើយដល់មានលោកប្អូនបួសមួយបងបងក៏ទៅវត្តទៅដៃទៅទេមិនសមយកភេសជ្ជៈពី3កំប៉ុងទៅជាមួយដូចកុំតែមានបងប្អូនបួសមិនដែរទៅទេដល់មានឃើញណាចេះមនុស្សតែធ្វើបន់អញ្ចឹងទៅប្រគេនភេសជ្ជៈកូកាកូឡាដល់លោកលោកឆាន់ហើយទុកសបកនៅនឹងស្វែងគុំលៀនលោកមកវិញប្រមូលសបកយកមកវិញពីព្រោះថានឹងសំសំឲ្យក្រោយបានមកកំប៉ុងទៀតហើយលោកឆាន់ទឹកអស់ហើយចឹងប្រគុណម្ចាស់ចម្លើយនឹងគឺអាចចាំមេដាបៃតាបានដឹកនាំគាត់ធ្វើបន្ទធ្វើទានចឹងឯងទាំងញោមញាតិទាំងអស់នឹងក៏សឹកតែជាម្ដាយយើងជាតិមុនទាំងអស់គ្នានឹងឯងសូមនិមន្តជ្រាបសាធុជ្រាបហើយអញ្ចឹងប្រគុណម្ចាស់អាចទំនុកបំរុងទាំងពីរផ្នែកទាំងធម្មទានទាំងអមិសទានជូនម្ចាស់លុយកាក់ដល់លោកអ្នកមានគុណហើយនឹងមានជាវជាកសែតជាដីជាមញ្ញេវិសុបអីណាសម្រាប់ចាក់ជាពធសម្លេងពធឲ្យលោកអ្នកមានគុណស្ដាប់និងជួយផ្នែកខាងបញ្ញាក៏បណ្ដោះសទ្ធារបស់គាត់ដោយប្រពុតអញ្ចឹងព្រះអង្គបណ្ដោះសងគុណលោកឪពុកអ្នកម្ដាយរបស់ព្រះអង្គដោយយកពធហ្នឹងទៅតបស្នងសងគុណចំពោះគាត់ដែរនឹងឥឡូវនេះព្រះគ្រូច័ន្ទស៊ីរួមជាមួយនឹងកូនចៅសិស្សគុណបានដឹកនាំលោកបានដឹកនាំទាំងប្រសងនិងញោមញាតបណ្ដោះនៅសធាសន្សំចាយរហូតតទៅមុខទៀតក៏ទីមុខទៀតទៅយើងនឹងរួចចាក់ទុកគ្រប់គ្នានេះចំណុចសងគុណលោកឪពុកអ្នកម្ដាយហើយក្នុងពេលនេះមានតាំងពីជាវនៅព្រះពុទ្ធបដិមាព្រះពុទ្ធរូបយកមកអភិសេកនៅក្នុងវត្តបន្ទុំជូកសនឹងទៀតប្រគុណម្ចាស់ហើយគម្រោងលោកជាវនឹងរហូតដល់10000អង្គប៉ុន្តែឥឡូវនឹងដោយសារបញ្ញត្តិលឿនពេកនោះកម្មវិធីបន់លឿនពេកក៏មិនបានហើយទាំងអស់ដែរបានមួយចំនួនដូចជាម្សិលមិញថ្ងៃម្សិលមិញយើងបានឡើងទៅលើសាលាបាលីជាន់ទី2នឹងឃើញព្រះយ៉ាងច្រើននៅលើនោះហើយមានកម្មវិធីអភិសេកព្រះហើយចឹងក្នុងទីនេះខ្ញុំកណាមានការឆ្ងល់បន្ថែមទៀតថារចនាបថរបស់ព្រះរបស់ជាងដែលបានកសាងព្រះនឹងតើមានប្រមាណរចនាបថតែអនុថែសោមរតនីញោមញាតពុទ្ធបរិស័ទព្រះស្រុកមនុស្សកសាងបើយើងនិយាយពីប្រភេទវិញព្រះកសាងពីឈើពាន់ស៊ីម៉ង់ថ្មកែវច្រើនប៉ុន្តែបើនិយាយពីរូបរាងក្នុងការធ្វើលក្ខណៈបែបផែនមាន2បែបមាន2បែបគឺបែបបដិមានិងបែបជាគំនូរជាផ្ទះបដិមាគឺរូបចម្លាក់ដែលឆ្លាក់ចេញមកមានដៃមានជើងច្បាស់លាស់រីឯផ្ទះគឺជាគំនូរហើយគំនូរហ្នឹងហៅថាផ្ទះសេបនន្តបនតបតព្រះផ្ទះខ្មែរយើងហៅថាព្រះបតព្រះបតយូរប្របតទឹកខ្ចីប្របតលោកសោតមុនព្រះកូនទឹកខ្ចីប្របតលោកហើយដល់ឡើយយូរមិនដឹងថាព្រះប្របតនឹងស្អីនិយាយថាអានោះព្រះគេមូលកើតគេបតកើតបានគេហៅព្រះបតទៅចេញផ្លូវផ្សេងតាមពិតផ្ទះមកពីគំនូហើយទាំងបែបគំនូទាំងបែបចម្លាក់នឹងវាមាន8ឬ9រចនាបថទី1គឺពុទ្ធរូបសមាធិពុទ្ធភ្នែនពេនប្របាទកោហស្ដាំលើកោហឆ្វេងប្របាទស្ដាំលើកោបាទឆ្វេងគេហៅថាវិតរកមុទ្រា
ទី2គឺពពុទ្ធរូបចាញ់មាសពហោះឆ្វេងដាក់លើប្របាទពហោះស្ដាំសំយងចុះក្រោមអេរិយាបថប្រភ្នែនអានឹងគឺព្រះអង្គចាញ់មាសហៅថាភូមិស្បកមុទ្រីឬក៏ពពុទ្ធរូបមេរវិជ័យទី3បត្រាទានមុទ្រីគឺពពុទ្ធរូបទ្រង់ឈរហើយឱបាទគឺព្រះអង្គបិណ្ឌបាទរីឯទី4ធម្មចក្រមុទ្រីគឺព្រះអង្គសំដែងពធទេសនាមានធម្មចក្រដែលលើកប្រហោះឡើងជាកាយវិការសញ្ញាជាកងចក្រវិលទី5ហៅថាសយនមុទ្រីគឺព្រះអង្គទ្រង់ផ្ទុំឬបរិនិព្វានផ្អៀងផ្ងាទៅខាងស្ដាំផ្អៀងហើយចំណែកទី6គឺអភ័យមុទ្រីគឺព្រះអង្គប្រទានអភ័យដល់ញោមញាតិពុទ្ធបរិស័ទទាំងឡាយរៀបហោះទៅខាងក្រៅរាចេញក្រៅទៅចុះក្រោមចេះឈរក៏មានប្រភ្នែនក៏មានទី7គេហៅថាវរៈមុទ្រីព្រះអង្គប្រទានពរដែលព្រះអង្គរៀបហោះចេញក្រៅធ្វើឲ្យចេះជូនពរញោមញាតិឲ្យបានសុខសប្បាយធ្វើព្រះហោះចេះឈរក៏មានប្រភ្នែនក៏មានទី8គឺរចនាបថប្រក់នាគខ្មែរដែលនាំបកកើតមុនគេបរទេសគេចម្លងតាមនាគហ្នឹងរីឯទី9នៅនេះមានគឺពុទ្ធរូបក្នុងវិហារយើងហ្នឹងគឺព្រះពុទ្ធរូបព្រះសិអាមេត្រីគេហៅថាព្រះសិអាមេត្រីឬតាមសាសនាពុទ្ធហនិយានថាប្រពោធិសត្វអវលោកតេស្វរៈឬអវលោកតេស្វរៈដែលជាតួអង្គពពោធិសត្វនឹងត្រាស់ដឹងជាព្រះវិហារមេត្រីក្នុងពេលខាងមុខខ្ញុំកណាដឹងតែ9រចនាបថនឹងទេបើចង់ដឹងច្បាស់ទៅសួរជាងឆ្លាក់ព្រះនៅវត្តនៅរូតសុំនិមន្តជ្រាបខ្លះខ្លះប្រគុណម្ចាស់ឥឡូវញោមបត់មើលមកលើប្រគុណម្ចាស់អធិប្បាយរឿងរចនាបថរបស់ព្រះនឹងគាត់ឃើញថានេះព្រះមករចនាបថដែរនេះទម្រង់ទី2គឺព្រះអង្គផ្ចាញ់មីញោមក៏មានពហោះខាងស្ដាំចុះអល់ដីក៏ពហោះខាងឆ្វេងនឹងឯងធ្វើដូចជាសមាធិដែរដាក់នៅលើព្រះបាទក៏ដែរព្រះអង្គពុទ្ធប្រភ្នែនពេលព្រះបាទនឹងហើយយើងសង្កេតមើលក្នុងលក្ខណៈនៃរចនាបថទាំង8ទាំង9នឹងសិតតែមានរឿងរ៉ាវតាក់ទងនឹងពុទ្ធប្រវត្តិរឿងរ៉ាវដែលព្រះអង្គស្វែងរកនៅធម៌ហើយក្នុងទីនេះខ្ញុំកណាឆ្ងល់បន្តិចទៀតប្រគុណម្ចាស់ដូចជាពពុទ្ធនៃផ្ចាញ់មីនៅក្នុងមុខយើងហ្នឹងហើយមុខញាតញោមហ្នឹងនៅនឹងឯងហើយឆ្ងល់ថាចង់ដឹងតែពពុទ្ធនឹងមួយទេថាលក្ខណៈដូចពពុទ្ធព្រះអង្គមានប្របាទពហោះប្រហោះខាងស្ដាំចង្អុលដីហ្នឹងជានិមិត្តសញ្ញាលក្ខណៈសម្គាល់ថាហេតុយ៉ាងម៉េចបានជាព្រះអង្គធ្វើអាការៈអញ្ចឹងឲ្យប្រគុណម្ចាស់បកស្រាយយកមើលសូមនិមន្តគាត់ហេតុថាព្រះអង្គចាញ់មាននឹងឯងសុំនិមន្តជ្រាបគេដឹងតែចឹងហើយបានជាដឹងថាចាញ់មាចង់ដឹងថាចាញ់មាហ្នឹងតើមានរឿងរ៉ាវអីបានជាព្រះអង្គចោលដីមកខាងអញ្ចឹងសុំនិមន្តចង់ដឹងច្បាស់តទៅសួរព្រះខ្ញុំកណាក៏កើតមិនតាន់ដែរកើតមកឃើញគេធ្វើអញ្ចឹងស្រាប់នៅតាមពហិធំធំមកគេធ្វើព្រះអង្គចាញ់មាហ្នឹងមាននាងម្នាក់នោះឡើងមកច្បូតសក់ទៀតមានកពើមួយហាមាត់ក្បែរហ្នឹងដូចនៅមុខវត្តពពុទ្ធអញ្ចឹងឯងអានឹងរឿងរ៉ាវដែលព្រះអង្គចិត្តបានត្រាស់នឹងមានគេមកតដើមបលាំងព្រះអង្គចាញ់មានទាំង5ទាំងកិលេសមាមជ្ឈមាភិសង្ខារមាហើយខណ្ឌមាដល់ទេវបុត្រមាក៏ចាញ់ដែរទេវបុត្រមាចុះមកតដើមថាបលាំងនឹងបោះគេ
ព្រះអង្គថាមែនទេបលាំងនឹងកើតឡើងដោយបារមីរបស់ព្រះអង្គដែលខំសន្សំមកមេគេអត់ជឿទេគេថាគេយកបរិស័ទគេជាសាក្សីគេងាកមកកូនចៅគេមកកណោគេមកបណ្ដាលហេតុភេទទាំង9ប្រការមានភ្លៀងផេះក្តៅភ្លៀងផុកភ្លៀងរងើកភ្លើងអាប់ជុះអាប់អស់ទឹះងឹតសូន្យនេះក៏មានណាដែលធ្វើអីព្រះអង្គមិនកើតគេងាកមកបរិវារគេថាមើលអ្នកទាំងអស់គ្នាបលាំងនឹងជារបស់យើងមែនទេបរិវារគេថាត្រូវហើយត្រូវហើយជារបស់លោកម្ចាស់នេះមកសួរណោមើលសាមណៈគេណេះគេមានសាក្សីគេរាប់យូចរាប់ពាន់ម៉ឺនអ្នកគេទទួលស្គាល់ចុះសាមណៈគោដំនោះអត់មានផោះតាងថាបលាំងនឹងជារបស់ត្រង់តើមានផោះតាងអីឲ្យរកសាក្សីមើលព្រះអង្គមានសាក្សីឯណាបើព្រះអង្គមកឯងព្រះអង្គនឹកថាក្រណទានបារមីមួយដែលព្រះអង្គកសាងហ្នឹងក៏ច្រើនហើយក្នុងវេសន្តរណាតែព្រះអង្គឲ្យទានតែជ្រុលទឹកបើអញ្ចឹងមានដីទេដែលដឹងទានរបស់ព្រះអង្គអញ្ចឹងព្រះអង្គចោលយកដីជាផោះតាងសាក់សួរមានតែដីនេះជាផោះតាងសម្គញ្ញាសម្គាល់ថាជាបលាំងរបស់ព្រះអង្គយកដីជាសាក្សីដីអង្គើគម្របឡើងចេញជាសម្លេងមនុស្សស្រីត្រែកថាត្រូវហើយបលាំងនឹងជារបស់សមណៈគោដំពិតប្រកបណាស់កើតឡើងនៃបារមីរបស់ទ្រង់ទេសម្លេងផែនដីចេញជាសម្លេងមនុស្សស្រីអញ្ចឹងបានគេហៅផែនដីថានាងកុងហ៊ីងបធនីបានមាននាងកុងហ៊ីងបធនីបានជាអ្នកកំនូអ្នកសិល្បៈគេដាក់នាងកុងហ៊ីងនឹងចេញមកច្បូតសក់ហ្នឹងគឺជានិមិត្តសញ្ញាថាផែនដីជួយព្រះអង្គហើយអញ្ចឹងព្រះអង្គចោលឡើងព្រះអង្គចោលដីហ្នឹងឯងហើយដល់ពេលមានកពើមួយទៀតហ្នឹងវារំលឹកកាលពីព្រហ្មញ្ញសាសនាមកហ្នឹងវាមានរឿងអវតារគេថាពុទ្ធជាអវតាររបស់គេមកសុំដីម្ចាស់ទឹកម្ចាស់ដីម្ចាស់ទឹកម្ចាស់ដីគ្រប់គ្រងដីគេថាឈានដឹកណែឯងឈានបានយកប៉ុណ្ណឹងពុទ្ធឈានដល់3ជំហានអស់ដីឈានកុំឲ្យខកពាក្យសន្យាប្រែកលាជាសត្វកពើទៅនៅចក្រវាលផ្សេងហើយផ្ដាំថាបើនរណារៀបចំអីលើដីនឹងសុំទឹកសុំដីគេផងបានជាមនុស្សយើងសែនពេនកាត់អាតុងក្រាស់ទូចទូចដាក់រូបកពើនៅចុងបាបដងដោតសុំម្ចាស់ទឹកម្ចាស់ដីហើយនឹងអញ្ចឹងបានវាមានរូបកពើនឹងជាប់ពីសាសនាព្រាហ្មណ៍មកនិយាយពីម្ចាស់ដីនាងកង្ហីងវាមានកពើមួយទៀតអញ្ចឹងបានជាមានព្រះអង្គចោលដីនឹងគឺយកផែនដីជាសាក្សីបើប្រគុណម្ចាស់ចង់ដឹងច្បាស់និមន្តសួរព្រះខ្លួនព្រះអង្គសាធុបាទចាំសួរព្រះអីទៀតបើអនុថែឆ្លើយហើយហើយណាញោមហើយអញ្ចឹងដឹងច្បាស់លាស់ហើយដែលព្រះអង្គចោលដីហ្នឹងយកសក្តីហ្នឹងព្រះធរណីជាសាក្សីត្បិតតែដីมันមានវិញ្ញាណអីមែនក៏ប៉ុន្តែបារមីដែលចន្សំគ្រប់គ្រាន់ហើយធ្វើឲ្យក៏ក្រើកញាប់ញ័របានដោយចំកល់ថាពិតជាត្រឹមត្រូវហើយពាចារដែលព្រះអង្គទ្រង់ពូលពួកមីទាំងអស់ហ្នឹងសុទ្ធតែមានចេតនាគ្រប់គ្រងនៃមីហ្នឹងណាប៉ុន្តែផែនដីហ្នឹងมันមានចេតនាទេប៉ុន្តែអាចគ្រប់គ្រងរលឹកនឹកឃើញថាពិតជាត្រឹមត្រូវឯបារមីដែលព្រះអង្គទ្រង់សន្សំឥឡូវនេះបានព្រះគ្រូច័ន្ទស៊ីលោកបានដឹកនាំពុទ្ធបរិស័ទអភិសេកព្រះទាំងអស់ប្រមាណរចនាបថហ្នឹងប្រគុណម្ចាស់ហើយអញ្ចឹងចង់ដឹងប្រវត្តិដើមកំណើតកើតអំពីការអភិសេកព្រះហ្នឹងតើការអភិសេកកើតតាំងពីពេលណាសូមរតនីការអភិសេកកើតតាំងពីត្រឹមគេបកើតមកសំជ្រាបកាលពីប្រពុតព្រះនិព្វានទៅដំបងមិនទាន់មានរូបព្រះព្រះអង្គព្រះនិព្វានទៅ400ឆ្នាំមានស្ដេចមួយអង្គឈ្មោះកនិស្កៈ
សរីនៅនគរបាតលីបតមានពីប្រឹក្សាអស្វៈខោសៈជនជាតិក្រិចគេអ្នកកាន់សាសនាព្រាហ្មណ៍គេចូលមកកាន់ពុទ្ធសាសនាទៅគេរៀនធម៌អាចេះជ្រៅជ្រះគេជ្រះថ្លាកាន់សិលពុទ្ធសាសនាម្ដងហើយគេឲ្យយោបល់ស្ដាប់ព្រះអង្គសាសនាគេដតីគេមានរូបតំណាងសម្រាប់គោរពបូជារីឯសាសនាពុទ្ធដូចមិនទាន់មានសោះព្រះអង្គគួរតែកសាងឡើងចឹងក៏បានជ្រះថ្លាបបួលគ្នាកសាងរូបព្រះកើតឡើងក្រោយព្រះអង្គព្រះនិព្វានទៅ400ឆ្នាំมันตอนមានអភិស័យកឡងទៅ100ឆ្នាំទៀតគ្រប់500ឆ្នាំមីលិននិងនាគសេនកើតឡើងដោយការបញ្ញាដេញដោលធေါ်គ្នាទៅស្ដេចមីលិននឹងធ្លាប់តែក្អេងក្អាងគ្មានពីណាទុកទល់ឈ្នះដល់នាគសេនគេមកទុកទល់ឈ្នះមានសទ្ធាជាមួយនាគសេនជ្រះថ្លានាគសេនពបួលកសាងព្រះក៏ចាប់ដើមកសាងពុទ្ធរូបក្តៅដល់ប្រអិននោះប្រអិននោះក៏នាំវិស្កម្មទេវបុត្រចុះមកអន្តរាគមជួយរកថ្មឲ្យបានថ្មបកែវមរកតយកមកឆ្លាក់ឆ្លាក់ធ្វើព្រះដែលយើងបានដឹងថាព្រះនឹងបានមកប្រទេសកម្ពុជាដែលយើងហៅថាពហិបកែវមរកតនោះបកែវមរកតនឹងគេបញ្ចុះព្រះសារីរកធាតក្នុងនឹងហើយចាប់ផ្ដើមអភិសេកមុនគេដោយស្រែកជ័យខុស4ដងយកលំនាំទៅតាមពួកយៈពួកគ្រុឌពួកទេព្តាដែលស្រែកបូជាព្រះអង្គក្នុងកាលនោះអញ្ចឹងអភិសេកនឹងកើតមានក្រោយព្រះអង្គព្រះនិព្វានទៅ400ឆ្នាំរហូតដល់សម័យកាលសពថ្ងៃនេះទៅគឺយកលំនាំពេលព្រះអង្គចិត្តបានប្រាស់នឹងឯងផ្ចានមាននឹងឯងប្រគុណម្ចាស់សុំជ្រាបជ្រាបហើយចុះការអភិសេកព្រះនឹងទៀតតើបានអានិសង្ឃយ៉ាងណាខ្លះលោកមរតនីយើងមិញទៅផ្ទះប្តីជាប្រគុណខាងនោះឃើញអសរប៉ុនប៉ុណ្ណានៃដាក់ថាពុទ្ធបូជាមហាដេជោធម្មបូជាមហាធនង្គសង្ឃបូអសធម្មបូជាមហាបញ្ញោសង្ឃបូជាមហាធនង្គពីថ្ងៃយេសឬប្តីជាប្រគុណនាំញោមញាតវេពុទ្ធបូជាមហាដេជោធម្មបូជាមហាបញ្ញោសង្ឃបូជាមហាធនង្គបូជាប្រពុតមានដេជះបូជាប្រធមមានបញ្ញាបូជាប្រសង់មានទ្រព្យធនច្រើនចឹងអភិសេកព្រះជាការបូជាព្រះនាំមកយើងមានដេជះច្រើនជាញាតជាមួយនឹងព្រះបានពុទ្ធរូបនឹងឯងជាទីពឹងជាទីអលឹករបស់យើងបានដេជះច្រើនសូមជ្រាបសាធុដេជះស្អីទៅដេជះនោះសោមរតនីបកស្រាយដេជះដូចតែដេជោចឹងដេជះហ្នឹងវាคล้ายមកទៅជាដេជោដេជះហ្នឹងគឺរបស់ណាដែលមានមហិទ្ធិឫទ្ធិរបស់ណាដែលខ្លាំងប៉កែហ្នឹងហៅថាដេជះដេជះមាន5មនុស្សដែលអាចទៅជាដេជះខ្លាំងប៉កែបានហ្នឹងមាន5ទី1បញ្ញាដេជះដោយសារបុណ្យកុសលរបស់គេពីមុនមកគេកើតឡើងគេមានយសៈតំណែងខ្ពង់ខ្ពស់ទី2បញ្ញាដេជះមនុស្សនឹងកូនអ្នកស្រុកអ្នកស្រែចំការធម្មតាប៉ុន្តែមានបញ្ញាឆ្លាតយល់តែមែនតែនទៅអនាគតទៅខ្លាចជាមនុស្សមានដេជះគួរគេគោរពគេស្រឡាញ់មួយដែរទី3គេហៅថាធម្មដេជះពីដើមអ្នកស្រែអ្នកចំការទេដោយប្រគុណម្ចាស់ញោមញាតស្គាល់ហើយប្រគ្រូនេះគេហៅថាប្រគ្រូកំពង់ឆ្នាំងណាប្រគ្រូកងរៃដីក្អមឆ្នាំងហើយលោកធ្លាប់ទៅនៅកំពង់ឆ្នាំងឧបមាថាលោកអង្គខ្លះទៅពីដើមកាយតែដីធ្វើក្អមធ្វើឆ្នាំងណែប៉ុន្តែដោយសារលោកបួសទៅលោកខំរៀនធម៌រៀនអាវិន័យច្រើនលោកមានដេជះមួយធ្វើឲ្យគេគោរពលោកគេថ្វាយគុំលោកអានេះវាហៅថាធម្មដេជះដោយសារលោកមានធម៌ទេបានគេគោរពបើអត់ធម៌ម្ល៉េះទៅធ្វើឆ្នាំងបាទមួយទៀតនោះគេហៅថា
គេហៅថាសីដែលដេជះសីដែលដេជះនឹងដូចយាយតាពុទ្ធបរិស័ទនឹងមានសិលនឹងខ្លួនតែជាមនុស្សគេគោរពដែរក្មេងៗចិត្តទៅលើកដៃថ្វាយអង្គមសពះជូនបាយទឹកនំចំណីបើអត់មានសិលអត់មានដេជះប៉ុន្តែបើមានសិលយើងនាំគ្នាខ្លាចខ្មោចប៉ុន្តែខ្មោចខ្លាចអ្នកមានសិលវិញណាដើរទៅវត្តទៅមានខ្មោចនឹងខ្លងទ្វារខ្មោចរត់អស់ហើយខ្លាចអ្នកមានសិលមិនហ៊ាននៅពីលើទេតាមពិតយើងមានសិលខ្មោចព្រីបិសាចខ្លាចយើងវិញហើយយើងមិនដឹងគិតតែខ្លាចខ្មោចហើយអ្នកដទៃក៏គេគោរពយើងមានដេជះទៅជាមនុស្សខ្លាំងប៉ាកែដោយសារមានសិលឯទី5គុណនៃដេជះដូចជាបណ្ដៃជាប្រគុណចាំងស៊ីឬក៏ប្រឧបជារបស់លោកមានគុណធម៌ជួយបង្ហាត់បង្រៀនព្រៀនបដៅបដោះបដាល់មនុស្សឲ្យមានចំណេះចេះដឹងធ្វើបុណ្យទានកូនចៅមិនភ្លេចគុណអ្នកមានគុណធម៌ជួយប្រជាជនអ្នកមានគុណធម៌ជួយសាសនាគេមិនភ្លេចគុណគេគោរពបូជាដោយសារមានគុណអាហ្នឹងគេហៅថាគុណដេជះដេជះទាំងអស់ហ្នឹងវាមាន5យ៉ាងប៉ុន្តែសរុបដោយគ្លីមូលផ្ដុំអ្នកណាមានដេជះច្រើនជាងគេមកពីគោរពព្រះច្រើនជាងគេកសាងព្រះបូជាព្រះអាហ្នឹងមានដេជះច្រើនហើយប្រគុណម្ចាស់សូមជ្រាបសាធុអត់ទៅមែនញោមអញ្ចឹងបានតែញោមមួយលក់ឆ្នោតគាត់ថាអូដឹកគុណហ្នឹងឲ្យហូរដូចតាក់គាត់ថាអញ្ចឹងប៉ុន្តែគាត់ថានេះសម្ដីកម្ពុជាក្រោមហ្នឹងគេនិយាយដើមដើមដើមហ្នឹងក៏ស្ដាប់ទៅគាត់ទៅផ្ទៀងទៅជាបន្តិចអូហូរដូចតាក់ប៉ុន្តែចាំមិនចំដូចតាក់ទេដូចទឹកអញ្ចឹងតាមគេមិនទៅលុបចោលវិញទេទៅចោលអាឡៃអញ្ចឹងញាតញោមប្រគុណម្ចាស់ដងហើយកសាងព្រះហ្នឹងមានតេជះតែ5បានអានិសងមកនឹងឯងមានធម្មតេជះបញ្ញាតេជះសលតេជះគុណតេជះជាដើមឥឡូវនឹងតកតងនឹងខាងបត្រៃបេដកម្ដងប្រគុណម្ចាស់បត្រៃបេដកឬប្រគ្រូលោកមានភារៈដីកាមិញថារហូតទៅដល់4ចប់នោះកសាងតម្កល់ចៃធម្មទានតម្កល់នៅក្នុងវត្តនោះខ្លះចៃធម្មទានធ្វើបុណ្យក្នុងពេលនេះរហូតដល់4ច្បាប់4ចប់ហើយអញ្ចឹងការកសាងកពីបត្រៃបេដកហ្នឹងតើបានអានិសង្ឃយ៉ាងម៉េចហើយកពីបត្រៃបេដកហ្នឹងជាអ្វីសូមឲ្យប្រគុណម្ចាស់បកស្រាយមកមើលនេះមុខយើងហ្នឹងក៏មានដែរសូមនិមន្តកពីបត្រៃបេដកហ្នឹងជាសភៅសូមនិមន្តជ្រាបមែនសុភៅមែនចង់ដឹងសុភៅហ្នឹងគេទៅសេស្អីខ្លះក្នុងហ្នឹងសូមប្រាប់ដល់អ្នកបួសសួរចឹងបាក់ដែរអត់ដែររៀនមកបើធ្លាប់បើកមើលដឹងថាក្នុងហ្នឹងមានស្អីហើយដល់តែក្នុងហ្នឹងអត់ដឹងមានស្អីហើយគេមិនដែរបើកទេផុតអសរប្រគុណម្ចាស់សូមជ្រាបសាធុឲ្យតែសុភៅមានតែអសរហ្នឹងប៉ុន្តែចង់ដឹងអសរហ្នឹងកសាងទសេចារចនាមកហ្នឹងមានអ្វីខ្លះប៉ុន្តែយើងដឹងហើយណាបសោវិន័យអភិធម្មមាន 84,000 បឋមខណ្ឌព្រះគ្រូបានកសាងដឹកនាំញាតញោមហ្នឹងឯងយកមកតកល់ទុកនៅក្នុងទីនេះតើបានអានិសង្ឃបានប្រយោជន៍យ៉ាងណាខ្លះសូមរតនីកណាសុំសួរមួយត្រូវអីគេត្រូវមកតាំងនេះប៉ុន្តែហូបបានគ្នាច្រើនត្រូវអីគេដែលហូបបានគ្នាច្រើនបំផុតសូមនិមន្តឆ្លើយត្រូវអីគេហូបបានគ្នាច្រើនត្រូវពូជសៅលោកមើលត្រូវពូជឬក៏ពូជស្រូវត្រូវពូជអីគេសូមប្រាប់អ៊ីអ៊ែខោអ៊ីអ៊ែបន្ទុកស្តៀងពងទា0
កូនទីសោណាយោទូលាមូលមូលចឹងទីអាមថាវិញទីអីទៀតអ្ហាទីយោទេទីយោដំបាល់ឯមែនស្រីស្រីអីណោះអីហូបបានគ្នាច្រើនខ្ញុំដឹងទេខ្ញុំធ្វើស្រែដឹងទេត្រូវអីខ្ញុំត្រូវខ្លៃត្រូវនឹងតែ3កតាំងទេក៏ត្រូវបល័យ3កតាំងសាក់លមើលត្រូវបល័យ3កតាំងហូបបានជាច្រើនត្រូវខុសត្រូវបល័យគេមិនដាក់ដាក់3កតាំងទេដាក់តែ1កតាំងនេះសើពូអឺ3ដកប្រែថាម៉េចសាមើតាវាតាផលហើយ3ដកប្រែថាម៉េចហើយស្រីកលីប្រែថាជើង3ដកប្រែថាកិជើប្រែថាកិច្រែងប្រែថាល្អីហើយល្អីសម្រាប់ដាក់ឯងដាក់ត្រូវត្រូវ3កតាំងមានន័យថាកិជើ3កិជើនឹង3ដកហ្នឹងហើយ3ដកប្រែថាកិជើដាក់ត្រូវនឹងមាន3ហើយចុះបើសិនជា3កតាំងហ្នឹងហូបមិនចេះអស់គឺកជឿមួយកជឿវិន័យស្រូវមួយស្រូវវិន័យស្រូវពីរស្រូវប្រសោស្រូវ3ស្រូវអភិធម៌គឺបត្រៃ3ដកទាំង3ហ្នឹងហើយហូបតែពេញពិភពលោកមិនខ្ចីអស់ចែកចាយពូជហ្នឹងគឺជាស្រូវរបស់ព្រះពុទ្ធដែលសម្រាប់យើងហូបទាំងអស់គ្នាហើយបត្រៃ3ដកហ្នឹងអ្នកណាកសាងបត្រៃ3ដកឈ្មោះថាជួយដឹកគេឲ្យទៅឋានសួគ៌ជួយដឹកគេឲ្យទៅនិព្វានជួយធ្វើឲ្យគេមានទ្រព្យសម្បត្តិជួយធ្វើឲ្យគេនឹងក្លាយជាមនុស្សល្អជួយឲ្យគេនឹងរកស៊ីមានបានជួយឲ្យគេនឹងឡើងអ្នកធំគេអ្នកបួសអ្នករៀនសភៅយើងទៅអ្នកខ្លះសឹកត្រឡប់មកវិញទៅបានប្រពន្ធស្អាតហើយមានការងារធំអាការងារធំហ្នឹងដោយសារមានចំណេះដឹងរៀនពីកពីយើងអញ្ចឹងឈ្មោះថាយើងម្ចាស់កពីអ្នកឲ្យគេអ្នកខ្លះបួសទៅសឹកទៅវិញទៅក្លាយទៅជាមនុស្សល្អអមនុស្សល្អហ្នឹងបានដោយសាររៀនពីកពីយើងយើងជាអ្នកឲ្យគេអ្នកខ្លះបួសទៅត្រឡប់ទៅវិញទៅទៅរស់ស៊ីខ្លាចជាមហាសេដ្ឋីគេមានចំណេះអាចំណេះចេះដឹងមានទ្រព្យសម្បត្តិច្រើនហ្នឹងមកពីអីមកពីរៀនកពីយើងអញ្ចឹងទ្រព្យសម្បត្តិហ្នឹងយើងអ្នកឲ្យដែរអ្នកខ្លះទៅជាមនុស្សល្អអាល្អឲ្យយើងអ្នកឲ្យអ្នកខ្លះទៅជាមនុស្សខំរៀនសូត្រទៅចេះដឹងទៅប្រតិបត្តិបានទៅឋានសួគ៌ឋានសួគ៌ហ្នឹងយើងម្ចាស់សភុអ្នកឲ្យដែរព្រោះគេរៀនសភុយើងគេបានលពៀនក៏រៀនសភៅយើងអញ្ចឹងធម្មទានវាមានវិសាលភាពធំទូលាយណាស់ឲ្យគេចេះឲ្យគេដឹងឲ្យគេបានបនបានរួចចាក់ទុកសពយ៉ាងវាបានអតិពលមកយើងម្ចាស់ណោយនឹងយើងអ្នកឲ្យគេបើយើងឲ្យអីយើងបាននឹងដែរឲ្យគេមានទ្រព្យយើងក៏មានទ្រព្យឲ្យគេខ្លាយជាអ្នកធំយើងក៏អ្នកធំឲ្យខ្លាយទៅជាអ្នកទៅឋានសួនលពៀនយើងនឹងក៏សួនលពៀនដែរអានិសង្ឃច្រើនណាស់គ្រាន់តែប្រៀបធៀបប៉ុណ្ណេះប្រគេនប្រគុណម្ចាស់ប្រគ្រូកងរៃដីក្អមឆ្នាំងសំជ្រាបបាទអូជ្រាបហើយជ្រាបហើយញោមឥឡូវចំណាំគប់គ្នាណាសូវដែលហូបចេះអស់នោះមាន3កតាំងហ្នឹងនេះក៏ប្រសូតពីនៃអភិធម្មអញ្ចឹងបានជាមានពាក្យកំណាព្យចាស់បុរាណលោកបានពោលថាប្រត្រៃបេដកមរតកព្រះមានជ័យជំនះឈ្នះមោហាគឺជាកុសលផ្ដល់បញ្ញាឆ្លងវដ្តសង្សារឆ្ពោះនិព្វានដូច្នេះយើងត្រូវថែរក្សាបេដកថ្លៃថ្លាជាធម្មទានណា
នឹងមានចិត្តចិត្តចិត្តទៅទៀតប៉ុណ្ណឹងទៅចោះបងអញ្ចឹងកាលណាយើងកសាងប្រត្រៃបេដកហ្នឹងឈ្មោះថាយើងកសាងបញ្ញាថែរក្សាពុទ្ធសាសនាឲ្យគ្រប់5000ព្រះវស្សានឹងហើយឥឡូវមានកសាងសាលាបល័យទៀតប្រគុណម្ចាស់សាលាបល័យហើយចង់ដឹងថាសាលាហ្នឹងមានន័យថាម៉េចសូមរតនីបកស្រាយសាលាហ្នឹងគឺរោងគឺទីកន្លែងសម្រាប់ពិជ្រោកោចេតនាតនៈម្យ៉ាងសម្រាប់ពិជ្រោកោគុណម្ចាស់អាទិលបកស្រាយកំណាប់ទៅបុកលែងរួចគឺស្ទីលផ្លិចតលតាធុមិនស្ទីលតលទៀតលោកបណ្ដោយសារតែបែកញើសពេកហ្នឹងចុចចុចទៅណាស់ងោមហ្នឹងហើយអើឡើយហ្នឹងដឹងហើយពោសាលាហ្នឹងគឺរោងឬក៏កន្លែងយើងសម្រាប់ស្នាក់នៅក៏បានដែរចុះសាលាបល័យវិញមានន័យថាម៉េចហើយនេះប្រគុណម្ចាស់កសាងសាលាបល័យហ្នឹងតើមានប្រយោជន៍យ៉ាងណាខ្លះសូមរតនីគេកសាងសាលាបល័យគេកសាងយកលុយសំជ្រាបគេកសាងយកលុយឲ្យមិនបើប្រគ្រូថាកសាងអស់ជាង130000ឯណោះអត់ណានឹងលុយលុយបានតែជាងឯណោះនឹងមានតែបានប្រគ្រូនឹងញាតញោមណែណាមើលកសាងបល័យសាលាបល័យហ្នឹងបានអ្វីច្បាស់លាស់នោះសូមរតនីអ្នកណាអ្នកធ្វើសាលាហ្នឹងប្រគ្រូលោកទៅមកពីអាមេរិកទេជាងទេអ្នកធ្វើនោះលោកទៅមកពីអាមេរិកតាជាងអ្នកធ្វើគេធ្វើយកលុយអញ្ចឹងអ្នកធ្វើនឹងធ្វើបានឯធ្វើបានលុយប៉ុន្តែយើងម្ចាស់សាលានេះអ្នកបានបន់ប្រគុណម្ចាស់មិនមែនអ្នកធ្វើទេប្រគុណម្ចាស់គឺជាម្ចាស់សាលាលោកជួលគេធ្វើដែរអញ្ចឹងគេជួលគេធ្វើធ្វើហើយបានមកលោកលោកក៏វេដាក់ជាសម្បត្តិសាសនាសម្រាប់វត្តសម្រាប់គេរៀនសូត្រកសាងសាលាបល័យមានរឿង2រឿងមួយធម្មទានរឿងមួយសាសនាទានធម្មទានកន្លែងគេរៀនគេសូត្រផ្ដល់ចំណេះឲ្យគេបានឈ្មោះថាយើងធ្វើធម្មទានគេរៀនប្រឹករៀនល្ងាចមានចំណេះយើងជាអ្នកម្ចាស់លុយកាក់បានបុណ្យរហូតរឿងទី2ជាសាសនាទានបានបុណ្យទាំងថ្ងៃទាំងយប់គេដេកគេជ្រកនៅឲ្យតែយើងត្រេកអរបានបុណ្យរហូតត្រេកអរយប់បានបុណ្យយប់ត្រេកអរថ្ងៃបានបុណ្យថ្ងៃប្រគេនចង្ហាន់លោកឆាន់ឆាន់មកពេលអស់ប្រគេនជាពរទៅ2-3ឆ្នាំអស់ធ្វើសាលាប្រគេនលោកមួយលោកនៅរងថ្ងៃបានបន់រងថ្ងៃរហូតទម្រាំតែមកអស់អាយុសាលានឹងយើងឃើញតែបានបន់រហូតសំសួរមួយគេកសាងអូតែលផ្ទះសនៈធ្វើអីសុំនិមន្តគេកសាងសម្រាប់ជួលយកលុយសុំជ្រាបសម្រាប់ជួលយកលុយមកអានឹងអ្នកកសាងអូតែលផ្ទះសនៈនឹងសម្រាប់រស់លុយបានលុយច្រើនពេលណាពេលមានភ្ញៀវមកសម្រាកច្រើនយើងបានលុយច្រើនអាហ្នឹងអូតែលផ្ទះសនៈហើយដល់យើងកសាងសាលាបល័យកសាងរោងបន់មានគេមករៀនច្រើនយើងបានបន់ច្រើនមានគេមកនៅច្រើនយើងបានបន់ច្រើនព្រោះយើងបកកាយដើម្បីយកបន់ណាណាឲ្យតែមានគេមកដឹងថាយើងបានបន់រហូតអញ្ចឹងអានិសងច្រើនណាគ្រាន់តែប្រៀបធៀបគោលគោលប៉ុណ្ណេះប្រគុណម្ចាស់បើមិនជ្រាបទេចាំទៅបំពេញចាំសួរកណាសូមនិមន្តសាធុបាទជាធ្លាប់បកាយត្រីយើងបាទច្បាស់ណាស់អញ្ចឹងកសាងសាលាបល័យដូចបកាយយើងបាទទូចបបោបបោដែលតែមានអ្នកចូលមកនៅដឹងតែបានប៉ុណ្ណាហើយអញ្ចឹងអ្នកបកាយត្រីយ៉ាងដែលដាក់ប្រចោតប្រចោតឲ្យតែត្រីមកហូបដឹងតែបានបានណាបង
ដល់ហើយអីអីកសាងសាលាបល័យដល់ហើយមានទាំងប្រគុណទៀតប្រគុណម្ចាស់កសាងប្រគុណខាងក្រោយសាលាបល័យនោះឃើញមកជួនោះដែរខ្ញុំកណាមិនបានជារាប់បន្ទប់ទេមិនដឹងជាប្រមាណបន្ទប់ទេប៉ុន្តែឃើញមកជួនៅខាងក្រោយនោះហើយគេថាកសាងអីបានហ្នឹងគាត់ថាប្រគេនបាយចង្ហាន់ទៅលោកអនាគតទៅសបោបាយប្រគេនសម្លៀកបំពាក់សបោតទៅមុខសបោសម្លៀកបំពាក់ហើយដល់ទៅធ្វើប្រគុណប្រគេនលោកតទៅមុខទៀតសបោសត្វប្រគុណឬក៏យ៉ាងម៉េចប្រគុណម្ចាស់សូមរតនីបកស្រាយអើលោកមានតែចង់ហ៎បើប្រគុណម្ចាស់គ្រូកងរៃកសាងប្រគុណការជាតិក្រោយប្រគុណជុំវិញទៀតអរិយហើយថាដឹកតន់ច្រើនខៃអត់អីទេអញ្ចឹងកសាងប្រគុណទីក្រោយបានប្រគុណខ្ញុំកណ្ណានឹងបកស្រាយប្រគេនឡូវហើយប៉ុន្តែខ្ញុំមិនណាសុំសួរបន្តិចវិញផងយើសອບឃើញម៉ែក្លៀនបាញ់ឆៅយើងធ្វើមិនបាញ់ឆៅប្រគេនចុះយើសອບឃើញម៉ែចង់ហូបកាទៀវធ្វើមិនទិញកាទៀវប្រគេនលោកបងបានជូនអាចារ្យក៏បានដែរចង់យកសອບឃើញម៉ែឪស្លាប់ទៅចង់ហូបមីតែយើងធ្វើម៉េចជាវមីទៅប្រគេនលោកជូនចាស់ចាស់មានសល់ទៅបានហើយសុំជួយកណាឧបមាថាកូនប្រសាគាត់ប្រុសស្លាប់បាត់ទៅយូរមកបញ្យល់សອບប្រាប់ថាចង់ជួបកូនស្រីចង់ជួបប្រពន្ធគាត់យាយហ្នឹងណាកូនប្រសាគាត់ប្រុសហ្នឹងស្លាប់ទៅយូរហើយកូនប្រសាមកបញ្យល់សອບយាយហ្នឹងថាចង់ជួបប្រពន្ធចង់ជួបកូនគាត់តើធ្វើម៉េចធ្វើម៉េចទៅញោមយកប្រពន្ធប្រគេនលោកអីទៅតើទេព្រោះថាឃ្លៀនបាញ់ឆៅយកបាញ់ឆៅប្រគេនលោកហើយដល់ទៅចង់ជួបប្រពន្ធគេនោះធ្វើម៉េចទៅហ៎ទៅអរដែរហ្នឹងញោមមិនគិតខ្លៅយ៉ាងម៉េចទេយកប្រគេនលោកដែរខ្លោចាញ់ហ្នឹងអានេះតល់មកប្រគុណម្ចាស់ឯងតល់ឲ្យបកស្រាយពីរបៀបម៉េចទៅឲ្យគាត់នឹងជួបប្រពន្ធគាត់អានេះបើតាមកីឡាប្រដាល់គេថាសន្លប់នៅទឹកទី4ប្រគុណម្ចាស់ឲ្យអត់អីពិបាកទេខ្ញុំកណាថាតតល់មែនតាមពិតទៅបើសិនជាគេយកសອບឃើញដូចថាយាយនឹងយកសອບឃើញកូនប្រសាគាត់មកប្រាប់ថាចង់ជួបប្រពន្ធហ្នឹងមានន័យថាគេនឹកប្រពន្ធគេឲ្យប្រពន្ធធ្វើបន់ទៅឲ្យប្រពន្ធទិញចង្ហាន់ទិញអីប្រគេនចង្ហាន់នឹងលោកទៅធ្វើបន់សំសិលឲ្យឧទ្ទិសផលទៅឲ្យប្តីទៅថាប្តីនឹងចង់បានស្អីឲ្យសម្រេចដូចបំណងអញ្ចឹងទៅវាចប់ហើយនៅសាញឲ្យច្រើនហើយប្រគុណហ្នឹងអញ្ចឹងដែរកសាងប្រគុណមិនមែនកើតឡើងបានគាត់ទៅប្រគុណជុំវិញផ្ទះទេជាប្រគុណនឹងគឺគេកសាងសម្រាប់អាគេហៅថាពធុអារម្មណ៍ទៅដោះស្រាយបញ្ហាផ្ទៃក្នុងទំនាស់អានឹងមានហីអានឹងលោកលោកប៉ាលោក
លោកលោកកំពុងទេកំពុងសូនដោយសារនឹងវាមកដាច់ខោអីហ្នឹងអរេឡានមានប្រាក់ហើយតែសោយតែចាំថាថាអីថាទៅខានសោយយូរហើយយើងមានពុទ្ធបរិស័ទតាមពិតទៅយើងជួយគេឲ្យបានស្រួលរស់នៅដែលស្រួលពីជាសនាសនៈទៀនគេហៅថាវច្ចកតជាសនាសនៈទៀនកន្លែងបិទកន្លែងបាំងកន្លែងជ្រកកោនដែលលាក់លៀមនៅកៃខ្មាស់គុណនឹងវាមានអាគុណណនោះគុណអានឹងលេខគុណនៃគុណសេចក្តីល្អអាគុណណបន្តនោះអានឹងគុណដែរអានឹងគុណមើលហើយដល់អាគរអាសអុនឹងណនោះអានោះក្បាច់គុណបាច់គុណរបស់កតោកពើហាខ្លាក្រាបទ្វា3ទ្វា8ទ្វា4ក្បីលាក់កូនកលាបសក់ចិនចាក់សាប្រាប់ជន់កកណោបាច់ការស្វាហើយដងខ្ចីនោះណាហើយដល់អាគុណមួយទៀតកូននៅជាងធនអានោះគុណគេហៅថាគុណពីដៅគឺក្លិនដល់អាគុណកូននៅបន្តនោះគុណមើលអ្នកខ្លះនិយាយខ្លះចេញទៅណោះអញទៅដាក់គួយគុណទេសភាពនេះចឹងទៅមើលហើយដល់អាកន្លែងស្ងាត់ស្ងាត់គេប្រព័ន្ធដៃបត់ជើងហើយអាភ្នែកមនុស្សនេះពោះព្រៃយ៉ាងអាកដាលមានទៅមើលអាកលៀតចិត្តមើលសម្លឹងទៅកលៀតកលៀតទៅលោកមើលគេបត់ដៃបត់ជើងដល់ចឹងទៅគេកំឲ្យមានអ្នកលោកមើលគេបាំងកំឲ្យមើលបើមានន័យថាបាំងកំឲ្យគួយគុណបាំងកំឲ្យគួយគុណដល់វាវិញវិញវាថាបាំងគុណបាំងកំឲ្យគុណបាំងកំឲ្យកុលគុណបាំងកំឲ្យគុណទៅជាបាំងគុណខ្លាយមកទៅជាបងគុណល្មងទៅបាំងកំឲ្យកុលគុណមើលអានឹងកំឲ្យគេមើលបាត់ទៅទ្វាចិត្តទៅគេលែងមើលហើយអ្នកណាកសាងប្រគុណនឹងមានន័យថាជួយឲ្យគេបានរស់នៅដោយសុខស្រួលធ្វើឲ្យយើងកើតឡើងមានផ្ទះធំទំនុំខ្ពស់មានកន្លែងនៅជ្រកកោនស្រួលមិនខ្វះមិនកលាស់សុខភាពយើងក៏ល្អបរិបូរណ៍ដោយសេដ្ឋីម្នាក់នោះសិទ្ធិម្នាក់ទៅបន់គេមានបន់ធំមនុស្សមកច្រើនពីសម័យដើមសូវសបោប្រគុណនោះស្រាប់តែឃើញមុខលោកមកអង្គជួអែមជួអែមខ្ជិលខោតែលោកអង្គហ្នឹងអញ្ចឹងណាជួអែមជួអែមហើយសិទ្ធិហ្នឹងគាត់ឆាប់យល់ថាគាត់អង្គហ្នឹងអត់តន់សិទ្ធិទេគាត់ឃើញលោកហ្នឹងគាត់ជារកកន្លែងហ្នឹងមកឃើញមើលជួអែមជួអែមគាត់ដឹងគាត់ទៅជីកម្ដៅមួយហើយគាត់ដាក់កណាត់បាំងដាក់អញ្ចាំងបាំងជុំវិញហើយនិមន្តលោកបិគុណមុនមកណានិមន្តទៅកណេះហើយលោកដឹងហីសិទ្ធិនេះគាត់នឹងឃើញមុខអញដឹងថាឯងត្រូវការអានឹងដែរកំពុងតែត្រូវការអានឹងផងដូចចិត្តចូលទៅផ្លឹកចង់បែរមុខទៅណាក៏បានគេអត់ឃើញអានឯសងរបស់គាត់មកប៉ុណ្ណឹងគាត់ទៅកើតឋានសួគ៌អស់កាលយូរចុះត្រឡប់មកកើតជាមនុស្សវិញនិយាយពីបរិបូរដោយទ្រព្យសម្បត្តិកន្លែងនៅមិនខ្វះមិនកលាស់នឹងអានឯសងប្រគុណច្រើនណាប្រគុណម្ចាស់បើលឺចឹងហើយធ្វើប្រគុណឲ្យបានច្រើនទៅសូមនិមន្តសាធុណងៃអីឲ្យតែដឹងថាប្រយោជន៍ប្រគុណអញ្ចឹងកសាងឲ្យបានច្រើនប៉ុន្តែមិនកសាងប្រគុណតទៅមុខសិទ្ធិប្រគុណនេះណាញោមបើហើយមិនក៏ប្រគុណម្ចាស់បកស្រាយឲ្យបើថាប្តីស្លាប់ទៅនឹកប្រពន្ធហើយកុំយកប្រពន្ធប្រគេនលោកណាហើយក៏កុំជូនអ្នកមានសិលអីដែរត្រូវធ្វើបុណ្យឧទ្ទិសជូនទៅដល់គាត់បងណងៃហើយអញ្ចឹងក្នុងទីនេះទៀតប្រគុណម្ចាស់មានការកសាងរបងដូចយើងទៅហ្នឹងឃើញថាមុខមនុស្សរបងឡើងថ្មីលាបពណ៌រំលេចពណ៌ហ្នឹងស្អាតស្រស់បោះណាស់ហើយអញ្ចឹងការកសាងរបងហ្នឹងទៀតតើការកសាងរបងហ្នឹងមានន័យថាម៉េចខ្លះដែរប្រគុណម្ចាស់សោមរតនីអានឹងវាជាគ្រឿងការពារគ្រឿងថែរក្សាសម្បត្តិទ្រព្យរបស់យើងវាអាចគង់វង្សឋិតថេរជ័យកាលនិងថឹងរឹងប៉ឹងទៅបានតើតែមានគ្រឿងការពារដូចជារបងជាដើម
ហើយបើមានរបងការពារស្របសម្បត្តិដូចជាដីធ្លីស្រែចម្ការរបស់របរយើងបានហើយធ្វើឲ្យយើងមានអានិសង្សទៅណាមកណាក៏មានសេនាការពារដែរតាំងពីអរុគអរិយណតាម្ចាស់ទឹកម្ចាស់ដីក៏ថែអាសាការពារយើងហើយយើងនៅជាមនុស្សនឹងក៏មានយសស័កមានបរិវារស្រីស្នំក្រុមមកាអង្គរៈឆ្វេងអង្គរៈស្ដាំនឹងជួយថែអាសាការពារខ្មោចព្រាយបិសាចអរុគអរិយណតាម្ចាស់ទឹកដីគ្រប់កន្លែងថែអាសាការពារយើងរស់បានសុខបានស្រួលរហូតដោយសារអានិសង្សរបងនឹងគឺគ្រឿងការពាររាប់ចូលជាសនាសនៈទានដែរសូមនិមន្តជ្រាបសាធុអីចឹងរបស់របរដែលសិនជាអត់មានរបងទេយ៉ាប់ការពារកាលណាមានរបងការពារវាអាចថិតថេរនៅមមមូនអីចឹងបានទីក្នុងនេះប្រគុណម្ចាស់ព្រះគ្រូចាន់ស៊ីដឹកនាំពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសកសាងហើយឥឡូវនឹងធ្វើកម្មវិធីឆ្លងប្រគុណម្ចាស់ឥឡូវការឆ្លងនឹងតើមានអត្តន័យសេចក្តីយ៉ាងណាខ្លះដែរសោមរតនីឆ្លងយើងកាលមកយើងឆ្លងស្ពានឆ្លងសាឡាងឆ្លងទូកចេញពីកន្លែងមួយមកកន្លែងមួយហ្នឹងគេហៅឆ្លងឆ្លងមានអាចឆ្លងលឿនមានអាចឆ្លងយឺតអាចឆ្លងលឿនជាងគេគឺខ្សែភ្លើងវាឆ្លងភ្លើងលឿនណាតែឆ្លងយឺតជាងគេគឺឆ្លងផ្លូវមើលមុខមើលក្រោយអរិយឯឆ្លងក្នុងទីនេះមិនមែនឆ្លងទឹកមិនមែនឆ្លងទូកឆ្លងស្ទឹងឆ្លងបឹងឆ្លងបូជួរទន្លេកំពង់ទីឈុងឆក់ច្រោះច្រងច្រឡងដងអូមិនមែនឆ្លងដោយកណូតដោយកប៉ាល់រ៉ូយ៉ាល់អូបោះដាក់ម៉ាស៊ីនចាក់ម៉ាស៊ុតនោះទេគឺគេឆ្លងចេញពីកន្លែងអាក្រក់ទៅកាន់កន្លែងល្អឧត្តមឋានៈបតថាទីហេជីតារោឆ្លងចេញពីកន្លែងថោកទាបទៅកាន់កន្លែងឧត្តមឧត្តមឆ្លងចេញពីអកុសលពងហែងកំណាញ់ថារបស់យើងមិនទាន់ដាច់ស្លាស់អានឹងទៅកាន់កន្លែងល្អឆ្លងនឹងឯងមានន័យថាចេញពីកន្លែងមួយទៅកាន់កន្លែងមួយចេញពីបាបទៅកាន់បុណ្យចេញពីកន្លែងទុកលំបាកទៅកាន់កន្លែងសុខស្រួលទាំងអស់គ្នាហើយឆ្លងរួចចាក់ទុកឆ្លងមានអត្តន័យ7យ៉ាងឆ្លងមួយគឺចេញពីកន្លែងអាក្រក់ទៅកាន់កន្លែងល្អឆ្លងមួយទៀតគឺបំពេញចេតនាទាំង3ពីព្រោះអ្នកធ្វើទានតោះតែចេតនាទាំង3ពេញតែចេតនាទាំង3វាមិនពេញទេអានឹងវាកពុបបុណ្យណាណាអាចុងក្រោយស្ដាយក្រោយកពុបបន់ដោយសិទ្ធីនោះអបតកៈសិទ្ធីនោះឃើញលោកបច្ចេកពុទ្ធបិណ្ឌបាតហើយក៏យកបាយទៅដាក់ចង្ហាន់ហើយអង្គុយស្ដាយជួមាត់ហ្នឹងឯងមិនគួរយកចង្ហាន់ទៅឲ្យលោកឆាន់សោះឲ្យលោកដែលជួយជ្រូតអញផងទុកឲ្យកម្មករអញស៊ីវិញមានកម្លាំងតែឲ្យលោកបាក់កាយលោកអស់យកទៅវត្តអស់ហើយដែលមកជួយស្ទូងជួយជ្រូតផងអង្គុយស្ដាយក្រោយចឹងដល់លោកគាត់អានិសង្សដាក់បាតហ្នឹងវាបានកើតជាសិទ្ធីប៉ុន្តែអាគាត់ស្ដាយក្រោយហ្នឹងកើតឡើងវាមិនហ៊ានចាយទ្រព្យហ្នឹងក្រទ្រព្យនៃក្រកូនក្រញាតចាយអត់ហ៊ានលាក់ពាក់ខោអាវចាស់ហូបបាយចុងកបាំងធ្លាក់ថ្នោតចាស់ស្បែកជើងចាស់ទីបំផុតស្លាប់ចោលទ្រព្យនៅទាំងអស់បានទៅលើកណ្ដាប់ដៃរត់អានំយករឿងហ្នឹងទៅទូលសួរព្រះអង្គថាបើមនុស្សកំណាញ់យ៉ាងហ្នឹងមិនក៏បានជាសិទ្ធីព្រះអង្គបានព្រះអង្គសម្ដីរឿងហ្នឹងប្រាប់ចឹងថានឹងមកពីធ្វើបន់ខ្វះអង្គទី3វាស្ដាយក្រោយវាទៅជាមានទ្រពហើយមិនបានចាយវិញដូចអ្នកខ្លះមានម៉ូតូហើយស្លាប់ចោលម៉ូតូមានឡានស្លាប់ចោលឡានមានវិឡាស្លាប់ចោលវិឡាអាយុខ្លីចឹងទៅណាអានឹងមកពីខ្វះអង្គទី3បានគឺយើងឆ្លងបំពេញអង្គទី3នឹងពពពេលវេទានាសុមណោហោតិជ្រះថ្លាមុនពេលឲ្យតាក់ទាំងចិត្តតាំងប្រសាទេតិកំពុងឲ្យក៏ជ្រះថ្លាហើយតត្វាអត្ថមណោហោតិឲ្យរួចហើយក៏ជ្រះថ្លាគេហៅថាបព្វចេតនាមុញ្ញនៈចេតនាអបរាប្រចេតនាចេះក៏បានអានេះឆ្លងទី2បំពេញចេតនាបានជាបល័យលោកថាបព្វចេតនាទីហេជាតារោឆ្លងទី3មានន័យថាចំឡងទ្រពយើងទុកឲ្យហើយណាញោមចំឡងទ្រពយើងទុកឲ្យហើយមនុស្សយើងមិនទាន់ស្លាប់ទេប៉ុន្តែយើងអាចចំឡងទ្រពយើងបាន
ញោមញាតិពុទ្ធបរិស័ទប្រៀបដូចជានន្ទយឧបាសកកសាងសាលាថ្វាយព្រះអង្គនៅព្រៃឥសីបតនមិគទាយវត្តនោះគ្រាន់តែជ្រោយទឹកវេសាលានឹងផ្លែតសាលាផុសចាំឯតាវតាំងឯនោះស្រីស្នំនៃចាំឯព្រៀតមោកលៀនលោកតែងតែដើរទស្សនកិច្ចឋានសួគ៌ទៅជួបសាលានឹងក៏សួរស្រីស្នំទេវបុត្រទាំងអស់ទេវតាទាំងអស់នឹងថានាងនេះជារបស់នរណានាងថានេះជារបស់នន្ទយឧបាសកព្រះអង្គខ្ញុំព្រះអង្គនៅចាំគាត់សូមឲ្យព្រះអង្គក្រាបគាត់ឲ្យឆាប់មកផងមកលេងតាហីមនុស្សមិនតន់ស្លាប់ផងមានសាលាវាមានផុសចាំអញ្ចឹងផងមានណាព្រះអង្គមកលេងយករឿងហ្នឹងមកសួរព្រះបបិទ្ធព្រះអង្គដល់ចម្រើនមនុស្សមិនតន់ស្លាប់ទេមានវាមានផុសចាំមែនទេបន់អំពើបន់ដែលធ្វើនៅចាំមែនទេបានព្រះអង្គថាយីមកលេងណែឯងឃើញហើយតើសម្បត្តិរបស់នន្ទយឧបាសកមិនប្រចាំសុរថាគាត់ធ្វើអីទៀតណែញោមមើលឃើញដែរអញ្ចឹងបានមកលេងច្បាស់ថាអូមនុស្សយើងមិនតន់ស្លាប់ប៉ុន្តែចម្លងទ្របទុកមុនដល់គាត់ស្លាប់ទៅទៅកើតនៅនឹងមែននៅប្រពន្ធគាត់និយាយពីប្រពន្ធនឹងទៀតពេលដែលនន្ទយៈធ្វើបន់មុខអត់រីកទេឲ្យតែមុនលោកមកឆាន់ច្រើនបន្តិចមុខអត់រីកហ្មងឆ្លោះប្តីប្រពន្ធណាដល់អញ្ចឹងទៅលែងគ្នាថ្ងៃមួយលែងគ្នាចាស់ចាស់ក៏ស្រួលឲ្យបានគ្នាវិញទៅក្មួយអើយគ្រាន់តែធ្វើបន់ទៀតបន្តិចបន្តួចស្អីក៏ឆ្លោះគ្នាទៅហើយទៅកុំឲ្យកពុះបន់ឲ្យមូលគ្នាវិញទៅបានគ្នាវិញណែនាំឲ្យធ្វើសិលក៏មិនធ្វើឲ្យធ្វើទៀនក៏មិនធ្វើដល់ពេលឥឡូវនេះប្តីស្នាប់ទៅបាត់ហើយលោកមកបិណ្ឌបាត់ផ្ទះហ្នឹងឈរជេរលោកហ្មងនេះលោកក៏មកកុំអីទៀតណាទូណាក៏លះឲ្យឆាន់ក៏លះឲ្យចង្ហាន់អីទៀតណាទៅផ្ទះណាបានទៅទៅកុំមកហ្នឹងប្តីឲ្យលោកហើយនាំបរិវារតោះយើងទៅរស់សាលាចោលវាគ្មានបំគ្មានកសលអីជាមួយសាលាហ្នឹងទេវាមិនបានអីធ្វើអត់ដុតដែររស់សាលាហ្នឹងចោលអាសាលាគេវេថ្វាយព្រះរួចហើយនាងធ្វើកម្មនឹងធ្ងន់ហើយមិនមានសិលមិនមានសធាផងដល់នៅតែ7ថ្ងៃទៀតដល់ថ្ងៃស្លាប់យមបាលអាណិតពេកនាងហ្នឹងតែប្រាប់នាងនឹងសិនបើរយៈពេល7ថ្ងៃហ្នឹងក៏លូននាងធ្វើបន់ធ្វើទៀនខ្លះនាងនឹងបានទៅកើតក្នុងឋានសួគ៌ហើយបើសិនជានាងមិនបានធ្វើបន់ទៀននេះនាងប្រហែលជាមិនអាចមកទេមិនអាចទៅឋានសួគ៌រួចទេអញ្ចឹងបង្ហាញខ្លួនផ្លល់មកប្រាប់នាងនាងយើងជាយមបបាមដែលត្រូវមកយកនាង7ថ្ងៃទៀតឥឡូវនាង7ថ្ងៃទៀតត្រូវយកតាំងអញ្ចឹងនាងខំធ្វើបន់ទៅបើធ្វើបន់តន់ទៅអាចទៅជួបប្តីបាននាងថាអញជឿយមបាលបាត់រូបទៅវិញទៅនាងនឹងខំមកដាំបាយហូបឲ្យឆ្អែតពួនក្នុងផ្ទះចាក់សោពីរបីជាន់គួយកដាលផ្ទះដល់អាថ្ងៃទី7ហ្នឹងយមបបាលមកគ្នាពីរនាក់ចាប់ហែងជាងផ្ទះខ្វងលុកចាប់នាងដាំដៃម្ខាងម្នាក់ហោះវឹងមិនទៅឋានរុកយកទៅឋានសួគ៌ទៅទៅសិនហើយបើយើងទៅមើលផ្នែកស្រស់ថានាងខ្យល់កកៀងបេះដូងស្លាប់អីចឹងទៅប៉ុន្តែផ្លូវក្នុងគេថាយកមកបាលចាប់យកទៅមិនទាន់យកទៅនរុយទៅបង្ហាញប្តីឋានសួគ៌ឃើញប្តីពងអង្គុយកដាលចំណុំចំណោមជាមួយទេវតាស្រីស្រីស្អាតស្អារអីនោះក៏លើកទៅអឺបងឲ្យជួយខ្ញុំផងបងគេយកខ្ញុំទៅនរុឥឡូវហើយបងឲ្យជួយខ្ញុំផងប្តីថាមិនអាប្លាក់ពោះពេលហើយនាងយើងដឹកនាំនាងឲ្យខំធ្វើបន់ខំធ្វើទៀនធ្វើសិលនាងមិនតាមយើងទេពេលដែលខ្ញុំធ្វើបន់នាងមុខមិនដែររីកទេយើងធ្លាប់លែងគ្នាទៀតចាស់ចាស់ក៏និយាយឲ្យយើងបានគ្នាហើយនាងនៅតែមិនប្រឹងធ្វើបន់មិនប្រឹងធ្វើសិលនាងហ៊ានជាបិទផ្ដាសាដល់ភិក្ខុសង្ឃទៀតសាលាដែលយើងកសាងໄປព្រះហើយនាងហ៊ានទៅរុះទៀតនាងធ្វើអំពើកម្មនាងធ្ងន់ណាស់ខ្ញុំជួយនាងអត់បានទេនាងត្រឡប់ទៅតាមយថាកម្មនាងចុះយំមកបានបែមុខចកោតលប់មកវិញវែវទៅឋានរោគបោះប្រងទល់ថ្ងៃនេះអត់ទាន់ឡើងមកបងតែនៅឋានសួរណាញោមក៏ដែរអាហ្នឹងចឹងគេចម្លងទ្រពទុកឲ្យហើយគេចឹងយាយតាណាដែលត្រូវទៅកើតឋានសួរហ្នឹងម្លេះគេកំពុងអកលមានវិមានផុសចាំឯងហ្នឹងឯងឡាប់ទៅទៅឋានសួរហិចញាតយមណាត្រូវកើតកូនអកញ្ញាឯកឧត្តមណាហ្នឹងគេកំពុងកសាងវិឡាធំធំស្រួលកើតកូនផ្ទះហ្នឹង
ហើយដែលអាត្មាអត់ទៅមានបុណ្យបានកើតកូនអុកញ៉ាងនេះកើតកូនអុកញ៉ាចអញ្ចឹងឆ្លងទី3គឺចំឡងទ្រពទុកឆ្លងទី4មានន័យថាយើងសពបុណ្យបញ្ចូលបន្ថែមដោយព្រះគ្រូម្ចាស់លោកលើកឡើងពីល្ងាចមិញអាត្មាទៅមិនទាន់ព្រោះលោកទេសថាសពបុណ្យបញ្ចូលបន្ថែមមានន័យថាអង្កលពីយើងកសាងបានបុណ្យម្សាហើយយើងមិនមកឆ្លងក៏ត្រូវការការដែរប៉ុន្តែដល់យើងមកឲ្យបានបុណ្យម្សាទៀតព្រោះម្នាក់ៗឮថាដូរអស់ប្រមាណ100ដុល្លារហើយបូជាបធរទេសនាដាក់10,000ដងមិនសោះចិត្តទេសិតតែ100,000ដងឡើងហ៎អញ្ចឹងណាអញ្ចឹងបើមិនមកអស់ទេប្រមាណ100ហ្នឹងដល់មកបានបន្ថែមបុណ្យអញ្ចឹងហ៎ឯងមានញោមខ្លះទៀតទៅថ្វាយអង្គព្រះរហូតវត្តឯណានោះខ្លះទៅនេះទៅនោះខ្លះក៏ចែកទានខ្លះក៏ចូលបុណ្យអញ្ចឹងយើងមកហ្នឹងបន្ថែមបុណ្យទៀតដោយសារកម្លាំងសទ្ធាទេអាត្មាសួរលេងផឹកមិញអញ្ចឹងបើតាមដឡានមកម្កាលទេឡានវាលុតតាំងនៅពីនៅតកៅម្លេះផ្សារជ្រៃម៉េះប៉ះដល់សារកម្លាំងសទ្ធាឯងមិនទៅចុះរុញរុញឯតោះឡានមកដែរតែបើដល់តាមផ្លូវអត់អាគុយជួយខ្នះខ្នែងរកអាគុយដុយមកទៀតបើតាមដឡានមកបានប៉ះដល់សារកម្លាំងចិត្តសទ្ធាអាកដាត្រៀតមិនក៏មកដែរមកដល់ចុះវិឡានសួរទៅខ្លះអស់លុយដបងថាលេចខ្លះអស់លុយថាឯកាទៅតស៊ូសពយ៉ាងជួយជិកេះជួយជិកងយ៉ាងណាក៏ដោយអានឹងព្រោះដោយសារកម្លាំងសទ្ធាមកបន្ថែមបុណ្យអានឹងឆ្លងទី4ឆ្លងទី5មានន័យថាញាំងសាមគ្គីនិយាយពីញាំងសាមគ្គីហ្នឹងមកកលៀនទៅឋានលើហ្នឹងទៅឋានសួគ៌ត្រូវបញ្ជួបទេវតាមកក្រុមមកក្រុមដូចយើងអញ្ចឹងមកក្រុមហើយស្អាតស្អាតទាំងអស់គ្នាស្រាប់តែមកកលៀនថាយីទេវតាទាំងឡាយមិនគុំមកកើតអីក្រុមជុំគ្នាល្អម្ល៉េះហាទេវតាថាព្រះអង្គហើយកើតនៅជាមនុស្សណាពួកខ្ញុំបងតែធ្វើអីចូលគ្នាទាំងអស់ឲ្យតែយាយណាធ្វើចង្ហាន់អីខ្ញុំមានមហូបនេះមានអីមានអីឲ្យតែធ្វើប្រាប់គ្នាគាត់មកក្លឹបរបស់គាត់ហ្នឹងគាត់ចូលគ្នាទាំងអស់គាត់ជួយគ្នាណោះគាត់ថាតណាលថ្ងៃមួយធ្វើចង្ហាន់លោកយាយនេះបានលក់មកក្តាប់យាយនេះបានទឹកហប់យាយនោះបានផ្លែមកប្រាំងមួយនេះបានផ្លិតអីនោះបានអីគិតទៅមកបន់ហ្នឹងអត់មានណាម្ចាស់ចូលគ្នាទាំងអស់អញ្ចឹងបានពួកគេទៅកើតទេវតាទៅទាំងអស់គ្នាឲ្យអាសោកដូចទៅលោកកពឹសអញ្ចឹងឯងអញ្ចឹងហើយបានថាញាតិញោមកសាងបុណ្យមកក្រុមនឹងញ៉ាងសាមគ្គីទៅឋានសួគ៌ទៅទាំងអស់គ្នានេះកុំតែបានជីវិតមុនធ្វើបុណ្យមាននិស័យទេបានមកមនុស្សទាំងអស់គ្នាហ្នឹងបើកុំអញ្ចឹងម្លេះអ្នកខ្លះកំពុងជើងបុណ្យកតុយមួយបានហើយដល់ឥឡូវញោមញាតិក៏មកមនុស្សអាត្មាក៏មកមនុស្សយើងនឹកថាបានបុណ្យចាស់ពីមុនមកហើយមកប៉ុណ្ណឹងហើយបើញោមទៅឋានសួគ៌យកអាត្មាទៅផងណាគេលោកបានស្លាប់ទឹកឆាន់ឯនោះទៀតអញ្ចឹងបើញោមញាតិមកមនុស្សហើយឲ្យគេទៅជើង4កតុយមួយតឯងមិនសុខចិត្តអញ្ចឹងបានញោមញាតិថាហេគេប្របួលមិនគេថាគេហៅកុំឲ្យខានគេបានកុំឲ្យស្ដាយណាអញ្ចឹងហើយក៏មកសំគ្នាអានឹងញាងសាមគ្គីអាចឆ្លងមួយទៀតមានន័យថាអនុគ្រោះអ្នកមិនបានចូលពីមុនដោយសាលាបល័យហ្នឹងយើងអត់បានចូលព្រះហ្នឹងយើងអត់បានចូលពីមុនយើងមកថ្ងៃហ្នឹងឈ្មោះបានចូលគេមានឈ្មោះថាយើងជាម្ចាស់គេដែរអាចឆ្លងចុងក្រោយគឺឆ្លងលងទាំង4ដែលចងយើងទុកក្នុងវាលវត្តសង្សារមហាធំធេងហ្នឹងមិនងាយទៅសួរទៅនៅពីនរួចដោយសារមានចំណងមានផងមានលងកាមោខៈពវោខៈទឹកថោខៈអវជោខៈដែលជាប់ឆ្លងមិនរួចបានថាឆ្លងបានដោយសារសទ្ធាសទ្ធិយតរតិអោខាំងសទ្ធាហ្នឹងការឆ្លងលងបានដោយសារសទ្ធាហុចឆ្លងវាលវត្តសង្សារមហាធំធេងហ្នឹងទៅបានដោយសារសេចក្តីមិនប្រមាថអបមាទេនអន្តវៀងឆ្លងសេចក្តីមិនបរិសុទ្ធឯបរិសុទ្ធទៅបានដោយសារបញ្ញាកើតពីការស្ដាប់ធម៌ព្រោះមិនបរិសុទ្ធទៅនៅពីនរួចតលបរិសុទ្ធបានទៅនៅពីនបានតមានបញ្ញាអញ្ចឹងបានដោយសារការស្ដាប់ធម៌នឹងឯងមួយទៀតវិរិយនៃទុកម្មាចេតិឆ្លងចាក់សេចក្តីទុកទាំងពួងបានដោយការព្យាយាមព្យាយាមមកដូចយើងអញ្ចឹងណាតស៊ូចុះរុញផងហាលក្តៅផងអត់បាយផងសំបីហេវហត់មុខអស់កម្លាំងឯខំធ្វើឲ្យញឹមដាក់លោកឲ្យលោកសុបាយចិត្តណាហើយលោកឯនេះជួនកាលអស់កម្លាំងដែរខំធ្វើឲ្យញឹមដាក់
ញោមអញ្ចឹងទៅជួនកាលងោកពី3ភាំងហើយខំជូតមកជូតមកងាកមកធ្វើអាញឹមក៏មកគេថាឯងងោកតាមប៉ិតតឹមរួយអញ្ចឹងណាអាហ្នឹងតស៊ូសពបែបយ៉ាងដើម្បីចេញចាក់ទុកហ្នឹងគឺព្យាយាមច្រើនបំផុតតាំងពីផ្លូវកាយផ្លូវចិត្តផ្លូវវាចាឥឡូវសំដែងប៉ុណ្ណេះឃើញថាល្មមហើយប្រគុណម្ចាស់ពេលវេលាតែនៅយូរពេកយ៉ាដាច់ចង្ហាន់សូមនិមន្តជ្រាបសាធុអរប្រគុណណាស់ប្រគុណម្ចាស់មែនណាស់ហើយចិត្តមកតណ្ដប់ហើយញោមបបណ្ដោយសាប្រគុណម្ចាស់បកស្រាយធម៌ប្រុសចឹងទៅចេះតែចង់សួរសួរដល់ល្ងាចមើលមកជឿនមែនហ្នឹងឯងហ្នឹងហើយត្រឹមត្រូវហើយឲ្យតែធ្វើបុណ្យបានបុណ្យកុសលហើយរឿងការកសាងសាលាអីហ្នឹងបានបុណ្យកុសលច្រើនខ្ញុំគណៈអាត្មាមើលនៅក្នុងអត្ថកថាភាគទី58នៅក្នុងនោះគេនិយាយអំពីព្រះធម្មរាជដែលមានអគ្គមហេសីវិមលាទេវីនោះកសាងសាលាហើយកសាងហើយចឹងប៉ុន្តែចំណាយលុយចែកដល់អ្នកកំសត់កំសត់ដែលដើរកាត់សាលាមកជ្រកក្នុងសាលាហ្នឹងគាត់ហ្នឹងឲ្យអាហារហើយនឹងមាសបើមាសចំណាយក្នុងមួយថ្ងៃមួយសែនបើមួយសែនមាសបើនៅក្នុងនោះហើយដល់ហើយក្តៅដល់ប្រអិនឯណោះតកាលដែលកសាងសាលាហ្នឹងមិនទាន់ក្តៅទេដល់កសាងហើយចែកទៀនថែមទៀតស្រាប់តែក្តៅដល់ប្រអិនដល់ហ្មងនៅក្នុងស្រុកប្រអិនឯនោះឆ្លោះមើលតែអូធម្មរាជនិងវិវិមលាទេវីធ្វើសាលាចែកដល់ទៀនដល់គេតើដល់អញ្ចឹងហ្នឹងមិនកើតទេអញ្ចុកទៅសកតិវរាជជីករាជចរតយកមកបងយកធម្មរាជហើយនឹងអគ្គមហេសីហ្នឹងយកទៅឋានលើនោះប៉ុន្តែមុននឹងទៅហ្នឹងគាត់បានផ្ដាំមហាជនថាអ្នកទាំងឡាយចូលខំធ្វើទៀនរសាសិលកុំឲ្យមានសេចក្តីប្រមាទយើងលៀនអ្នកទៅមករយៈសិនឡើងលើរាជចរតប្រអិនហោះវឹងទៅលើនោះទៅដល់នោះប្រអិនក៏បានឲ្យប្រាសាទមួយគេហៅថាប្រាសាទផ្កាផ្កាបទុំបងឲ្យប្រាសាទនឹងទៅប៉ុន្តែគាត់ពីអ្នកអាគៈមហេសីនឹងអត់ព្រមនៅឯញោមទីមកស្រុកខ្មែរវិញអាមែនស្រុកខ្មែរនៅឯស្រុកឥណ្ឌានោះណានៅកូននៅប្រទេសឥណ្ឌាមកស្ថានកដាលជាងវិញគាត់ថាបុណ្យកុសលប្រាសាទឯនឹងខ្ញុំមិនត្រូវការទេខ្ញុំត្រូវការទៅត្រឡប់ទៅឋានកដាលវិញដើម្បីបំពេញបុណ្យកុសលឲ្យបានច្រើនហើយមកខ្លួនឯងបងបាច់ចាំអ្នកណានាំមកឯណេះចិត្តខ្លាំងជាងទៀតណាប្រអិនហ្នឹងក៏នាំរាជចរតហ្នឹងយកព្រះធម្មរាជហ្នឹងហើយនឹងព្រះអគ្គមហេសីហ្នឹងយកមកដាក់ឋានកដាលហ្នឹងវិញទៅគាត់ខំធ្វើបុណ្យបន្ថែមបន្តទៀតរហូតដល់អស់អាយុហ្នឹងទៅទៅកើតទេវលោកដោយអត់មានអ្នកណានាំអញ្ចឹងយើងទាំងអស់គ្នានេះមានឱកាសមិនតាន់បានអនិច្ចធម៌ទាំងអស់គ្នាយើងខំណាស់ក៏តទៅមុខទៀតបានប្រសាទនៅលើសៅនៅសម្បត្តិទឹកគ្រប់ព្រះអង្គគ្រប់គ្នាបុណ្យកុសលក្នុងទីនេះឧទ្ទិសដល់ប្រសពគ្រប់ចំនួនព្រមទាំងបុព្វការីជនរបស់ប្រគុណម្ចាស់និងញោមញាតិពុទ្ធបរិស័ទទាំងអស់ឲ្យបានសម្រេចនៅអត្ថមរិញ្ញផលក្នុងមួយផ្នែកនឹងដែរមួយផ្នែកទៀតសូមប្រគេនបុណ្យកុសលដល់ប្រគុណម្ចាស់គ្រប់ព្រះអង្គព្រមទាំងញោមញាតិពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសសំប្រកបជួបប្រទេសតែទាំងពុទ្ធពរព្រះទាំង4ប្រការអាយុវណ្ណៈសុខៈពលៈទីតទៅមុខទៀតសូមកុំឲ្យល្ងឹតសូមកុំឲ្យល្ងងកុំឲ្យខ្វាក់ខ្វិនខ្វង់កោថ្លង់ទៀបកតញ្ញកតិឡើយទីបំផុតជួបតែនឹងព្រះប្រទេសតែនឹងធម៌ជួបតែដែលល្អជួបតែសពបរោះទីបំផុតសម្រាប់ធម៌ជាប់ពុះរួចចាក់ទុកគ្រប់ក៏ព្រះអង្គគ្រប់គ្នាកំបីឃ្លៀងឃ្លាតឡើយការសន្តានាធម៌រវាងប្រគុណម្ចាស់ពីរអង្គសន្មតថាបញ្ចប់ត្រឹមតែប៉ុណ្ណេះឯងអេវ៉ាំង